គឺស្ថិតនៅផ្ទះលេខ89ក្រុមទី4សង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងវាគ្មិនចូលរួមនៅថ្ងៃនេះគឺប្រមុខគណៈបកសម្ព័ន្ធនាមីប្រជាធិបតេយ្យគឺពូខមេសនាដើម្បីឲ្យដំណើរការនៃវេទិការបស់យើងប្រព្រឹត្តទៅបានល្អអាត្មាជម្រាបអំពីវគ្គនៅក្នុងវេទិកានេះតែម្ដងវគ្គទី1គឺជាវគ្គនៃការចំណាប់អារម្មណ៍របស់ប្រមុខបកវគ្គទី1វគ្គទី2គឺវគ្គឡើងបញ្ចេញមតិប៉ុន្តែសូមបញ្ជាក់ថាការបញ្ចេញមតិកំណត់ឲ្យពេលតែ5នាទីទេបាទនិយាយបែកឆ្ងាយទៅណាណីគឺថាសូមបិទតែម្ដងវគ្គទី3គឺវគ្គបញ្ចប់នៃមតិហើយគឺវគ្គចំណាប់អារម្មណ៍បញ្ចប់គ្រាចុងក្រោយហើយវេទិកានឹងទៀតសោតជម្រាបដល់ពួកយើងទាំងអស់គ្នាថាមាន live នៅក្នុង page របស់ប្រមុខបកផ្ទាល់ហើយ live ទៅវត្ថុមួយវត្ថុទៀតគឺនៅឯរាជធានីភ្នំពេញគឺវត្ថុសំបុកឃុំអញ្ចឹងចាប់ទៅពេលនេះរហូតដល់ពេលយើងវេទិកាចប់តែម្ដងអានឹងព័ត៌មានទី1ព័ត៌មានទី2តកតងទៅនឹងការងារនៅខេត្តបាត់ដំបងរបស់ពួកយើងទាំងអស់គ្នាការបោះឆ្នោតថ្នាក់ជាតិគៀកជិតមកដល់ហើយអញ្ចឹងតាមឃុំនីមួយនីមួយត្រូវតែត្រៀមខ្លួនឬអ្នកអង្កេតការតាមឃុំតាមមណ្ឌលរបស់ខ្លួនពីព្រោះការងារនេះយើងមិនអាចពឹងពាក់ទៅលើពួកអង្គការសង្គមស៊ីវិលឬក៏អ្នកអង្កេតការអីផ្សេងបានទេអញ្ចឹងវាអាស្រ័យទៅលើបងប្អូនដែលយល់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅតាមភូមិឃុំរបស់ខ្លួនត្រូវតែត្រៀមខ្លួនត្រៀមខ្លួនបានមុនវាប្រសើរជាងណាអញ្ចឹងត្រៀមខ្លួនឲ្យហើយទៅយើងមានរបបយើងវាប្រសើរជាងទៅពឹងពាក់អ្នកដទៃអញ្ចឹងតាមឃុំនីមួយនីមួយក៏យើងត្រៀមខ្លួនឲ្យហើយរោអ្នកអង្កេតការពីព្រោះថ្ងៃបោះឆ្នោតនឹងវាជិតមកដល់ហើយថ្មិចបើកថ្មិចបើកវានឹងមកដល់អញ្ចឹងសូមឲ្យបងប្អូនតាមឃុំតំណាងឃុំនីមួយមួយត្រូវធ្វើកិច្ចការរឿងនេះអានឹងសម្រាប់ខេត្តបាត់ដំបងយើងទៅតែដុតដៃដុតជើងមែនទែនអញ្ចឹងស្របសេចក្តីមកគឺវេទិកាយើងផ្សាយផ្ទាល់ទៅវត្ថុសម្បុកឃុំចាប់ពីម៉ោងនេះរហូតដល់ពេលម៉ោងយើងវេទិកាចប់ហើយនៅតាមเพจក៏យើងមានចឹងដែរនឹងគឺការងារយើងគឺមានតែប៉ុណ្្នឹងអញ្ចឹងបន្តទៅទៀតនេះជូននាទីនេះទៅញោមខឹមវាសនាដើម្បីផ្ដាមចំណាប់អារម្មណ៍វគ្គរបស់សូមជើញជាបឋមខ្ញុំប្រកាសញ្ញាខ្ញុំបាទខឹមវាសនាសូមលំអោនកាយក្រ្វាយបង្គំព្រះប្រគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជីវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយក្មួយមួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានតាំងពីខ្ញុំនៅក្នុងគណៈបកសំរងស៊ីខ្ញុំបានសម្លឹងទៅលើទីលាននយោបាយខ្មែរបើខ្ញុំប្រាប់បងប្អូនថាខ្ញុំរកមិនឃើញអ្នកនយោបាយសំបីតែម្នាក់តើបងប្អូនមានអារម្មណ៍យ៉ាងម៉េចចំពោះពាក្យសម្ដីរបស់ខ្ញុំបងប្អូនយល់ថាខ្ញុំភូតបងប្អូន
បងប្អូនយល់ថាខ្ញុំនឹងមើលច្រឡំឬបងប្អូនយល់ថាខ្ញុំនឹងបំពានគេតាំងពីខ្ញុំនៅក្នុងគណៈបកសំរងស៊ីខ្ញុំមើលទៅទីលាននយោបាយស្រុកខ្មែរខ្ញុំមានអារម្មណ៍ថារកតែអ្នកនយោបាយមួយឥតមានផងឲ្យឡើងខ្មៅមីដេតដាស់ពេញឆាកនយោបាយតែខ្ញុំមើលទៅរកអ្នកនយោបាយតែមួយឥតមានផងហើយអារម្មណ៍បែបហ្នឹងការមើលឃើញបែបហ្នឹងតាំងពីខ្ញុំនៅក្នុងគណៈបកសំរងស៊ីម្លេះខ្ញុំសែនមានចិត្តសង្វេគបងប្អូនជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលក្នុងប្រទេសមួយទាំងមូលរកអ្នកនយោបាយតែមួយក៏អត់មានដែរខ្ញុំសម្លឹងទៅលើទីលាននយោបាយហៅសែនសង្វេគចំពោះជនជាតិខ្លួនឯងទីលាននយោបាយទាំងស្រុងរកអ្នកនយោបាយតែមួយក៏អត់មានដែរបងប្អូនសម្រាប់ខ្លួនខ្ញុំអ្នកនយោបាយត្រូវមានលក្ខណៈសម្បត្តិធំធំយ៉ាងតិច2ទី1គឺបេះដូងជាអ្នកផ្ដល់ឲ្យមិនមែនជាអ្នកដែលយកមុខរបរនយោបាយដើម្បីរកផលប្រយោជន៍ផ្ទាល់ខ្លួនឡើយអ្នកនយោបាយគឺជាជនសប្បុរសធំជាងគេបំផុតគ្រាន់តែមកចំណុចហ្នឹងបងប្អូនយកទៅចង្អុលមើលបេះដូងរបស់អ្នកនយោបាយស្រុកខ្មែរបន្តិចមើលតើពីណាមួយឈានជើងចូលក្នុងឆាកនយោបាយមានបេះដូងជាអ្នកផ្ដល់ឲ្យពួកគេសុទ្ធសឹងតែស្វាស្វែងរកលាភសក្ការៈជាផលប្រយោជន៍ផ្ទាល់ខ្លួនក្នុងឆាកនយោបាយសម្រាប់ខ្លួនខ្ញុំផ្ទាល់បងប្អូនពេលដែលខ្ញុំមើលដល់ជំរឿបេះដូងរបស់មនុស្សអញ្ចឹងបងប្អូនខ្ញុំមិនដឹងជានិយាយថាម៉េចទេបងប្អូនថាខ្ញុំសែនមហាឆ្អឹមខ្ញុំឆ្អឹមខ្ញុំឆ្អឹមខ្លាំងណាស់បងប្អូនខ្ញុំឆ្អឹមអ្នកនយោបាយខ្មែរខ្លាំងណាស់បងប្អូនខ្ញុំមើលទៅទោះបីគេពាក់ខោអាវថ្លៃថ្លៃកវាត់កក៏ដោយពាក់កម្រងផ្កាក៏ដោយតែក្នុងអារម្មណ៍ខ្ញុំខ្ញុំថាខ្ញុំឆ្អឹមខ្ញុំឆ្អឹមណាស់ខ្ញុំឆ្អឹមអ្នកនយោបាយខ្មែរណាស់បងប្អូនហេតុអីបានខ្ញុំឆ្អើមបងប្អូនណែអាបោកគេណារួចហើយវាចេញមុខថាបោកនៅល្មមឯណាបងប្អូនគេហៅថោកល្មមឯណែអ្នករកប្រយោជន៍ផ្ទាល់ខ្លួនណារួចហើយដើរប្រាប់គេថាខ្ញុំមកនេះមករកប្រយោជន៍ផ្ទាល់ខ្លួនណានៅថោកល្មមឯបងប្អូនណាកន្លែងខ្លះវាគឺជារឿងត្រឹមត្រូវទៀតដែលយើងមករកប្រយោជន៍ផ្ទាល់ខ្លួនរួចហើយយើងប្រាប់គេថាខ្ញុំមករកប្រយោជន៍ផ្ទាល់ខ្លួនណាតែមនុស្សដែលធ្វើនយោបាយក្នុងស្រុកខ្មែរមករកប្រយោជន៍ផ្ទាល់ខ្លួនសោះវាប្រាប់គេថាវាលះបង់ជីវិតដើម្បីជួយជាតិឆ្អើមហ៎អាបោកគេសោះតែចង់ឲ្យគេសរសើរថាខ្លួនឯងជាអ្នកលះបង់សម្លឹងទៅអ្នកដែលដើរបោកប្រជាប្រដ្ឋថាខ្លួនជាអ្នកជួយជាតិទៅបងប្អូនអត់ឃើញពួកនឹងខ្វះអីផងមានលុយសល់រាប់រយលាន20 30លាន4 10លានម្នាក់ម្នាក់អត់មានខ្វះអីផងអីក៏ថោកជាងប្រជាប្រដ្ឋសាមញ្ញធម្មតាខ្លាំងម៉េះ
វាខ្វះអីបានមកដើរបោករៀខ្លួនឯងអញ្ចឹងតាំងពីខ្ញុំនៅក្នុងគណៈបកសំរងស៊ីបងប្អូនខ្ញុំឃើញអញ្ចឹងខ្ញុំអត់មានឃើញអ្នកនយោបាយសំបីតែម្នាក់នៅក្នុងទីលាននយោបាយស្រុកខ្មែរឃើញតែអ្នកបោកអញ្ចឹងបានខ្ញុំលើកជាគតិដើម្បីឲ្យបងប្អូនសម្លឹងមើលតាមការគូសតម្រុយរបស់ខ្ញុំខ្ញុំថាប្រជាបរតដែលគ្មានខ្វល់អំពីសង្គមរបស់ខ្លួនគ្មានខ្វល់អំពីសង្គមរបស់ខ្លួនគេហៅពួកឆ្លងសង្គមអត់ខ្វល់ទេចាំតែមានឱកាសបើកជញ្ជក់ពីសង្គមគិតតែពីប្រឹងរកស៊ីចូលផ្ទះខ្លួនឯងអាសង្គមទៅណាអត់ខ្វល់អីបន្តិចធ្វើម៉េចឲ្យតែបានចូលផ្ទះអញមនុស្សប្រភេទហ្នឹងបងប្អូនសម្រាប់ខ្ញុំផ្ដល់ផលអាក្រក់ដល់សង្គមបងប្អូនដាច់ជាងអាពួកអ្នកចូលក្នុងឆាកនយោបាយហូចចាញ់បោកអ្នកនយោបាយឈូឆអូអានោះបង្កបញ្ហាដល់សង្គមធំណាស់បើថាប្រភ្លឺអញ្ចឹងនៅផ្ទះគ្រាន់បើជាងមកធ្វើឧបករណ៍ឲ្យអ្នកនយោបាយអ្នកនយោបាយកូវីដហ្មងញួសញួងប្រជាពលរដ្ឋឲ្យបាតកម្មឲ្យលិចឲ្យបាតកម្មឲ្យកើតអង្គរញ៉ៃហើយឲ្យប្រជាពលរដ្ឋនេះវាល្ងង់គេញួសញួងឲ្យបាតកម្មក៏បាតកម្មទៅគេញួសញួងឲ្យស្អប់អាណាក៏ស្អប់ទៅអាហ្នឹងគេហៅវងអាស្នេហាជាតិនិយាយពីស្នេហាជាតិអត់អាណាដល់ឯហ្នឹងចាញ់បោកអ្នកនយោបាយថាកោឡើងឡប់ខ្ញុំថាអាហ្នឹងគ្រោះថ្នាក់សម្រាប់ប្រទេសជាតិធំជាងអានៅស្ងៀមធំជាងអាអត់ចូលរួមនយោបាយអាចូលរួមប្រភ្លើណាចូលរួមឲ្យគេប្រើខ្លួនឯងជាឧបករណ៍សម្រាប់កលុកប្រទេសទាំងមូលហ្នឹងអានឹងផ្ដល់ផលវិបាកសម្រាប់សង្គមជាងអានៅផ្ទះជាងអាអត់គិតគូរសង្គមនឹងអាក្រមទី2ចង្រៃសង្គមគួសមដែរប៉ុន្តែអាភ្លើឲ្យគេយកធ្វើជាឧបករណ៍នយោបាយដើម្បីកោស្រុកកោទេសហ្នឹងអាហ្នឹងមិនគ្រោះថ្នាក់ដល់ពួកអាធើជាជួយទេអាធើជាជួយបានចុយតម្រាយតែហ្មងអានោះដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់វាដើម្បីមុខដើម្បីមាត់វាធ្វើដូចវាជួយអញ្ចឹងបងប្អូនឃើញទេសពថ្ងៃពួកអាអ្នកកោក្នុង Facebook ក៏អូវាធ្វើភោកនេះភោកនោះធ្វើដូចជាជួយអញ្ចឹងប៉ុនព័ត៌មានវាសត្វព័ត៌មានអត់ពិតទាំងអស់គោឡើងឡប់សង្គមទាំងអស់អានឹងអ្នកធ្វើជាជួយសុកខ្មែរសបោអាអ្នកធ្វើជាជួយហ្នឹងអញ្ចឹងបានគេនិយាយខ្ញុំថាខំវាសនាវាដែរចេះជួយអីវាសំបីតអ្នកក្រីក្រតាមភូមិនៅផ្ទះស្បូវកចេះកចាស់ហ្នឹងខំវាសនាមិនដែរឃើញឲ្យមរៈមរៀលអីសោះសម្រាប់ខ្ញុំបងប្អូនខ្ញុំវាមើលមិនឃើញអាពួកនឹងឲ្យបងប្អូនមនុស្សគឺដួងចិត្តខ្ញុំមើលតែចិត្តវាខ្ញុំមិនឃើញឲ្យឃើញតែថត់ផោបង្ហាញគេថាអញជាអ្នកឲ្យវាមិនឃើញឲ្យវាឃើញតែអញជាអ្នកឲ្យឲ្យដៃមកជាងថត់ចេះអាខ្លះចិត្តដាច់ខ្យល់ហ่ะឲ្យតែអញ្ចឹងហួយឲ្យគ្នាញឹមផងហួយថត់
ថោកទៀតអញ្ចឹងហៅខ្ញុំទៅធ្វើជាមួយបងប្អូនប្រជាណាមើលអ្នកនយោបាយស្រុកខ្មែរសពថ្ងៃអញ្ចឹងបងប្អូនសិតតែអញ្ចឹងទាំងអស់អញ្ចឹងបានខ្ញុំនិយាយថាអីក៏ថោកម៉េចដើរសុំសិលឹកឆ្នោតពីប្រជាប្រដ្ឋក្នុងនាមជាអ្នកជួយគេសុំបានទេបងប្អូនអារម្មណ៍ជាអ្នកជួយសុំសិលឹកឆ្នោតគេមិនបានទេហាមាត់មិនចេញអញ្ចឹងបានគេសួរខ្ញុំថាខំវាសនាធ្វើនយោបាយចង់បានសិលឹកឆ្នោតគេហើយសម្ដីអាក្រក់ដាក់គេម្លេះខ្ញុំថាត្រូវហើយបើធ្វើនយោបាយចង់បានសិលឹកឆ្នោតគេរឿងអីសម្ដីអាក្រក់កើតវាត្រូវហើយអញ្ចឹងបើឃើញថាសម្ដីអាក្រក់ហើយប្រកាសណាស់មិនមែនអ្នកចង់បានសិលឹកឆ្នោតទេអារម្មណ៍ខ្ញុំតាំងពីខ្ញុំនៅក្នុងគណៈបកសំរៀងស៊ីបងប្អូនអង្ការខ្ញុំជាប់ឆ្នោតខ្ញុំអាយុ38ឯងមិនទាន់ចេះធ្វើនយោបាយអ្វីបាត់តែខ្ញុំរៀនច្បាប់ច្បាប់ជាបច្ចេកទេសឯងនយោបាយខ្ញុំរៀនផ្ទាល់នឹងទីលាននយោបាយពេលខ្ញុំចូលទៅធ្វើនយោបាយខ្ញុំរៀនផ្ទាល់ក្នុងទីលាននយោបាយសញ្ញាណនយោបាយមុនគេបំផុតដែលខ្ញុំដឹងថាខ្ញុំចេះធ្វើនយោបាយចាប់ផ្ដើមចេះយល់ពីនយោបាយខ្ញុំមានអារម្មណ៍ជំទាស់ជាមួយនឹងមនុស្សដែលជំនុំគ្នានិយាយតែពីបញ្ហាស្រុកទេខ្ញុំមានអារម្មណ៍ជំទាស់នេះគឺជាសញ្ញាណទី1ដែលខ្ញុំយល់ដឹងថាខ្ញុំចាប់ផ្ដើមចេះធ្វើនយោបាយខ្ញុំឆ្ងល់ថាអីខ្មែរមិនបានវាជុំគ្នាទាំងតុកទៀវដោយទាំងអីក៏ដោយជំនុំក្បាលគ្នាគ្រូបង្រៀនក៏ដោយអីក៏ដោយឲ្យតែជំនុំក្បាលគ្នានិយាយពីបញ្ហាស្រុកថាម៉ែអាបញ្ហាហើយគេថាខ្លួនគេនឹងអ្នកគិតជាតិនិយាយអូយពីបញ្ហាស្រុកយើងចេះស្រុកយើងចុកស្រុកយើងចេះស្រុកយើងចុកអាអ្នកមិនគិតទៅវាមិនគិតទៅដល់អាអ្នកគិតនិយាយតែពីបញ្ហាខ្ញុំចេះតែគិតក្នុងចិត្តអូនិយាយតែបញ្ហាចឹងដោះស្រាយបញ្ហាជាតិកើតទេអីចេះតែនឹកក្នុងចិត្តចឹងបើថាតុកកាហ្វេវិញនិយាយពីជំនុំបញ្ហានិយាយមួយថ្ងៃមួយថ្ងៃអូយបញ្ហាពេញតែប្រទេសព្រោះហើយចប់ទៅផ្ទះវិញស្អែកឃើញមុខដដែលមកទៀតហ៎និយាយបញ្ហាទៀតហ៎ហើយគេអួតគេថាគេហ្នឹងអ្នកស្នេហាជាតិនិយាយពីបញ្ហាស្រុកទេបពុតលោកប្រាប់ថាផលមួយវាមិនដែលកើតប្រះចាក់ហេតុទេស្រុកខ្មែរធ្លាក់មកដល់ស្ថានភាពហ្នឹងជាផលមើលហេតុបន្តិចមកវាមិនបានធ្លាក់មកដល់កន្លែងហ្នឹងហ៎វាសពនៅក្នុងអាហេតុសពហ្នឹងវាមានអាបាជាបរដ្ឋគិតតែពីនាំគ្នានិយាយពីបញ្ហាហ្នឹងអាហ្នឹងក៏ជាហេតុមួយដែរខ្ញុំចូលទៅស្ដាប់គេស្ដាប់យូរយូរទៅកើតរឿងឈឺក្បាលហ្មងគុំថាតាមតុកកាហ្វេចូលទៅដល់គណៈបកសំរៀងស៊ីសិតគណៈកម្មការនយុឲ្យឡើងក្បាលតប់ប្រជុំគ្នានិយាយតែបញ្ហាដែរបញ្ហាស្រុកយើងចេះបញ្ហាស្រុកយើងចង់ថាឈឺក្បាលហ่าអញឈឺក្បាលហ្មងនិយាយពីបញ្ហាបែបហ្នឹងតើត្រូវដោះអាម៉េចលើកជាទស្សនៈមកថាបញ្ហាអញ្ចឹងត្រូវដោះអាម៉េចពេលលើកជាទស្សនៈក្នុងការដោះហើយចែកផែនការគ្នាធ្វើថារឿងវាត្រូវដោះអញ្ចឹងរួចហើយចែកផែនការគ្នាធ្វើពេលណាយើងធ្វើសកម្មភាពដើម្បីបំរើទស្សនៈរបស់យើងក្នុងការដោះស្រាយបញ្ហាបានបញ្ហាហ្នឹងវាចាប់ផ្ដើមស្រាយព្រោះជួបបញ្ហា
យើងលើកជាទស្សនៈទស្សនៈហ្នឹងគឺផែនការណាផែនការក្នុងការដោះស្រាយបញ្ហាហ្នឹងរួចហើយចែកការងារគ្នាធ្វើតាចូលដល់កលៈនឹងពឹកហេអញមិនដឹងទេអាចែកជើងគ្នាហ្មងអូអញរវល់ណាអត់ចូលរួមហ្មងចរិតជាតិសាសន៍ហ្នឹងអញ្ចឹងបងប្អូនណាបានបញ្ហាវានៅតែបញ្ហាអញ្ចឹងបានខ្ញុំណាខ្ញុំគិតថាបើកែផ្នត់គំនិតរបស់ជាតិសាសន៍មួយហ្នឹងមិនបានទេណាបងប្អូនខ្ញុំថាស្រុកមួយហ្នឹងគេយកបាត់ណាបើគេមិនយកជារូបភាពក៏គេយកជាខ្លឹមសារដែររូបភាពហ្នឹងប្រទេសខ្មែរទៅប៉ិនគេចូលពេញទឹកពេញដីអីទៅហើយយើងទៅធ្វើកាជះគេអស់ចឹងទៅខ្ញុំគិតទៅឃើញតែចឹងខ្ញុំថាតែក្បាលកូនខ្មែរអន់ហើយកុំថាបរទេសមកជិះជាន់តែខ្មែរគ្នាឯងក៏ជិះជាន់ដែរតាំងពីអ្នកផ្សាយធរក៏ជាន់ក្បាលវាកោប្រជាប្រដ្ឋឯងហ្នឹងទៅអាអ្នកលក់ដូរឆ្លាតឆ្លាតក៏កោប្រជាប្រដ្ឋខ្លួនឯងចឹងទៅអាអ្នកនយោបាយកោតាមអ្នកនយោបាយអ្នកកាន់អំណាចកោតាមអ្នកកាន់អំណាចអាពួកអ្នកប្រឆាំងកោតាមអារបៀបប្រឆាំងខ្ញុំថាគ្មានអីដោះស្រាយបានក្រៅពីពង្រឹងការយល់ដឹងរបស់ប្រជាប្រដ្ឋទេដល់ពេលពង្រឹងតាមម្នាក់ឯងអាអ្នកផ្ទះទឹកប្លប់ទៅវាច្រើនខំវាសនាអាយ៉ងរបស់គណៈបកប្រជាជនទេអាយ៉ង CPP ទេវាចឹងអាអ្នកកោវាច្រើន11ឆ្នាំឈរក្នុងដំណើរនៃការបដិវត្តផ្នត់គំនិតរបស់ប្រជាប្រដ្ឋ11ឆ្នាំមកដល់ថ្ងៃនេះបងប្អូនអារម្មណ៍ខ្ញុំចង់អស់ណាបងប្អូនចង់អស់ឱកាសក្នុងការដឹកនាំបងប្អូនណាក្នុងការធ្វើតំណាងឲ្យបងប្អូនណាចិត្តអស់ហើយសម្រាប់ខ្ញុំហើយក៏ចិត្តអស់ដែរសម្រាប់បងប្អូនខ្ញុំទៅស្រុកក្រៅខ្ញុំខំប្រឹងរៀនអង់គ្លេសដំណើរនៃការបដិវត្តផ្នត់គំនិតរបស់ខ្ញុំទៅពិភពលោកខាងក្រៅចាប់ផ្ដើមហើយខ្មែរអ្នកមានឱកាសតិចណាស់អ្នកបង្ហែលជាត្រូវរស់នៅជាមួយក្រុមអាអ្នកបោកហ្នឹងហើយពីព្រោះទី1អ្នកមើលងាយគំនិតអ្នកយល់ថាស្ដាប់មិនបានស៊ីទេអ្នកមើលងាយគំនិតតើអ្នកមើលងាយគំនិតហើយអ្នកចាំពាក្យខ្ញុំហ៎អ្នកខ្លាយទៅជាមនុស្សប្រើកម្លាំងហ៎មនុស្សតើមើលងាយគំនិតហើយចូលដល់ប្រើកម្លាំងហ៎ខ្មែរថាស្ដាប់មិនបានស៊ីអញ្ចឹងបានខ្ញុំនិយាយទៅកាន់អាអ្នកកាន់គំនិតបែបហ្នឹងស្ដាប់មិនបានស៊ីខ្ញុំថាម៉ែឯងធ្លាប់ប្រាប់ថាស្ដាប់បានស៊ីអ្ហ៎ថាម៉ែឯងធ្លាប់បដៅថាចង់អីហ៎អាណាគេថាស្ដាប់បានស៊ីគេថាស្ដាប់ទៅវាបាត់ភ្លឺដល់បន្ទាប់ពីបាត់ភ្លឺទៅបានវារស៊ីឆ្លាតអញមានឲ្យឯងតាមអញមកពីណាហ៎អញមានហៅឯងឲ្យមកតាមអញឯណាអញគ្រាន់តែផ្ដោតតម្រុយឲ្យឯងគិតទៅឯងយកទៅគិតទៅនៅស្រុកគេអញនិយាយយល់លុយហ៎នៅស្រុកអញនិយាយឲ្យស្ដាប់ទៅទេឯងមិនស្ដាប់ឯងមិនទុកចិត្តលើក្បាលខ្លួនឯងទេយ៉ាងម៉េចក្បាលនេះក្បាលនេះអញតាំងពីកើតមកណាខ្មាំងសត្រូវរបស់អញនិយាយមនុស្សតែអញស្ដាប់
និយាយយ៉ាងម៉េចក៏ដោយអញຕົកចិត្តលើក្បាលខ្លួនអញឲ្យស្ដាប់ទាំងអស់អញយល់ថាវាមិនដាចូលទេអ្ហាអញស្ដាប់មើលអញមានក្បាលមួយត្រង់វាមិនចូលភ្លុកទេអ្ហាអញស្ដាប់មើលអញត្រង់អញគិតហេតុផលអណាខុសអណាត្រូវអញពិចារណាហើយចុះបើខ្មែរមិនស្ដាប់ផងនេះអាត្រង់ចំណុចនឹងនឹកឃើញដល់ប្រពន្ធប្រពន្ធគេថាបកគលបកកែបយលលើលោកបងប្អូនបកកែបយលយ៉ាងណាក៏ដោយអាចជុំវិញវត្តជាតពុនប្រពន្ធបយលធននៅក្នុងវត្តជាតពុនវត្តជាតពុនអាចជុំវិញវត្តជាតពុននោះលេងបៀលេងអប៉ោងពេញនោះមិនស្ដាប់អីវាអត់រវល់អត់ភ្ញាក់អីបន្តិចសោះអូនិស័យមនុស្សវាមានអញ្ចឹងខ្មែរបែរវាត្រូវបាត់ដីអញ្ចឹងបែរវាទៅអញ្ចឹងខ្ញុំមានឲ្យបងប្អូនតាមខ្ញុំឯណាគ្រាន់តែឲ្យបងប្អូនស្ដាប់ទៅអាខ្លះខ្លួនឯងមិនស្ដាប់ហើយហាមកូនមិនឲ្យស្ដាប់ទៀតហើយស្ដាប់វាធ្វើអីសັດត្រូវក៏គេស្ដាប់ដែរកុំភ្លើពេកឲ្យដឹងថាសັດត្រូវវាម៉េចហេអញស្អប់យួនអញមិនរៀនយួនអើអញ្ចឹងមិនយួននិយាយដើមមិនដឹងចាំកំណត់ខ្មែរយើងចាំហើយឯងវាចង់កែអាផ្នែកកំណត់ហ្នឹងខ្ញុំមើលទៅលើទីលាននយោបាយស្រុកខ្មែរខ្ញុំថាអត់អត់មានអ្នកនយោបាយព្រោះអ្នកនយោបាយសម្រាប់ខ្ញុំទី1គឺមានទឹកចិត្តជាអ្នកផ្ដល់ឲ្យចង់ជួយដល់ពេលមើលអ្នកនយោបាយស្រុកខ្មែរគឺមករកប្រយោជន៍ផ្ទាល់ខ្លួនវាចង់ធ្វើធំទី2គឺជាបុគ្គលដែលមានទស្សនៈវិស័យសម្លឹងមើលបញ្ហាស្រុកខ្មែរដឹងថាបញ្ហាហ្នឹងត្រូវដោះឲ្យម៉េចត្រូវចាប់ផ្ដើមដោះពីណាដោយខ្ញុំយល់ថាការផ្ដល់មូលដ្ឋានក្នុងការត្រិះរិះពិចារណាឲ្យប្រជាពលរដ្ឋដែលខ្ញុំហៅថាការផ្លាស់ប្ដូរផ្នត់គំនិតគឺជាកិច្ចការទី1ក្នុងដំណើរចាប់ផ្ដើមដោះស្រាយបញ្ហាស្រុកទេគិតបងប្អូនមើលងាយពីចំណុចទី1មើលងាយគំនិតស្ដាប់បានស៊ីហ៎ខ្ញុំថាទៅវិញម៉ែឯងធ្លាប់ប្រាប់ហ៎ថាស្ដាប់បានស៊ីប្រហែលកូនក្មេងហើយឲ្យតែសវ៉ាបានអីតាំងញុកមាត់ហ៎សវ៉ាបានសៅក៏ញុកមាត់សវ៉ាបានស្បែកជើងក៏ញុកមាត់សវ៉ាបានអាចក៏ញុកមាត់អាកូនក្មេងទូទូយោពួកវាគិតស៊ីហើយក្បាលកាចាស់ហើយនេះហឺធ្វើនឹងបានស៊ីហ៎អូទៅប្រជុំនឹងគេឲ្យស៊ីហ៎គេចែកអីហ៎ប្រហែលកូនក្មេងហើយគង់នៅវត្តចំអាចទេចាំមើលបើវាគិតតែពីស៊ីស៊ីយ៉ាងហ្នឹងហើយតែគិតពីស៊ីយ៉ាងហ្នឹងចាំមើលបំជាប់អន្ទាក់គេជាប់អន្ទាក់ស៊ីនោះហើយប្រពុតមានធ្វើអីប្រពុតនេះបើនិយាយពីបាយមិនទៅធ្វើស្រែអីផងប្រពុតឆាន់បាយគេនោះមិនគោរពប្រពុតគេថាប្រពុតចែកកំណត់ហ្នឹងហើយចែកការគិតនឹងហើយប្រពុតលោកសំដែងថាម៉េចអ្នកតថាគតតែមិនបានហៅអ្នកមកជឿទេណាចូលមកទើមទើមនឹងយកក្បាលមកផងណាតថាគតហៅអ្នកមកគិតមកស្ដាប់មកត្រេះរិះមកពិចារណាចុងក្រោយមកពិសោធន៍ដើម្បីឲ្យកើតសទ្ធាជ្រះថ្លាអឺរឿងហ្នឹងវាអញ្ចឹងមែនសទ្ធាជ្រះថ្លាសទ្ធាជ្រះថ្លាដល់ឥឡូវមានសទ្ធាជ្រះថ្លាណា
ប្រពុតលោកសំដែងថាចាជឿដល់ជឿទៅជឿទៅបភ្លើគេយកដៃឲ្យលិញជឿប្រពុតប្របាត់ជំនឿឲ្យកើតសធាឥឡូវឯងនិយាយថាសធានឹងគឺជំនឿហើយខ្ញុំឃើញអ្នកបដៅប្រពុតតសាសនាសពថ្ងៃនេះខ្ញុំថាចូលរួមបំផ្លាញចេតនាអចេតនាអីមិនដឹងទេខ្ញុំមិនចង់និយាយខ្លាំងទេបងប្អូនបើខ្ញុំនិយាយខ្លាំងទៅណាហើយខ្ញុំចូលគុកបាត់ទៅណារួចលបើកស្រុកខ្មែរប្រហែលខ្ញុំបដូរដែរបើនិយាយទៅវាធ្វើកូនពេញផ្ទះវាគ្មានស្ដាប់ក្តិតអាចអាណាផងហើយឯងទៅជាប់គុកបាត់ដល់ពេលជាប់គុកបាត់វាកេះកូនវាហើយឃើញអត់អញប្រាប់យូរថាខំវាស្នាឲ្យចាំមើលថ្ងៃណាមួយជាប់គុកហើយចង់ចូលរួមឲ្យចាំមើលមិនជាប់គុកដោយវាហើយឯងហ្នឹងប្រឹងនិយាយឲ្យវាស្ដាប់ហ្នឹងណាដល់តែយូរយូរអញមើលទៅយីដូចយ៉ាក់ជាងគោជាងកបីទៀតហ៎គោកបីវាកើតមកលើផែនដីវាជក់អាចឲ្យគេធ្វើជីវាទាញអង្គលទាញអាទាសទាញស្អីទាញស្អីដើម្បីបំរើមនុស្សហើយចុះមនុស្សកើតមកច្រាស់តាគេច្រាស់អើយច្រាស់បំផ្លាញគេបំផ្លាញឯងគិតតែពីប្រយោជន៍តัวខ្លួនអាណាងប់ឯណាងប់ទៅដល់ចុងក្រោយងប់មិនឲ្យគេស៊ីទៀតដាក់មឈូសខ្លាចគេចូលស៊ីខ្លួនវានោះណាយីចង្រៃជាងសត្វទេរឆានទៅទៀតដល់មើលសពសពបងប្អូនខ្ញុំមានអារម្មណ៍ហ្មងថាញ់អូនដោយស្មោះអូចិត្តស៊ីដាច់អីខ្មែរយើងអញ្ចឹងតរកន្លែងច្រាស់ទៀតណាចំអាចទៀតឡូវអាស៊ីទៀតណាកត់រឿងស៊ីទៀតណាមើលងាយទឹកចិត្តមនុស្សហ៎បងប្អូនក្នុងទីលាននយោបាយសម្រាប់ខ្ញុំសិតតំនឹងបោកយកនយោបាយរកផលប្រយោជន៍ទៅខ្លួនរួចហើយប្រាប់ប្រជាប្រដ្ឋថាគាត់អ្នកស្នេហាជាតិចង់ជួយជាតិតាមពិតរកមុខរកមាត់រកប្រយោជន៍ទៅខ្លួនសោះឯងឃើញអញ្ចឹងចេញមកឲ្យបេះដូងទៅគាត់គាត់ថាបេះដូងស៊ីកើតចិត្តស៊ីកើតនៅចោះកូននៅចោះនៅចោះកូននៅចោះកងោកមាសចាប់ដើមហើយកូននៅមិនបានវាចូលដល់នគរខ្វាក់បងប្អូននគរខ្វាក់យើងនឹកឃើញថាអូនគរខ្វាក់មនុស្សខ្វាក់ទាំងអស់អញ្ចឹងយើងអ្នកភ្លឺណាចូលទៅនគរខ្វាក់ដើម្បីបំភ្លឺមនុស្សឲ្យគ្នាវាយល់វាអីមករាយឲ្យសត្វខ្វាក់អុកវាឃើញអាភ្លឺទៅនិយាយរឿងភ្លឺទៅអូអានេះឈួតអានេះឈួតអានោះឈួតមន្តកោខ្វាក់ហើយឲ្យឈួតគ្រប់តែគ្នាទៅនៅមិនបានត្រូវតែរត់បើមិនចឹងវាចាប់វាយចោលឡើយអញ្ចឹងអាខ្លះបដិងខ្ញុំអាខ្លះស្អីស្អីសប្ងៃហ្នឹងអញ្ចឹងអាណានៅកាតបងប្អូនមើងងាយទឹកចិត្តខ្ញុំថាទៅហើយបន្តិចទៀតលឺសម្លេងខ្ញុំហើយបងប្អូននៅបរទេសហ៎ផ្ដល់មូលដ្ឋានក្នុងការត្រេះរិះពិចារណាអំពីគំនិតដែលខ្ញុំបានគិតឃើញខ្ញុំមុននឹងខ្ញុំចេញធ្វើអីមួយបងប្អូនខ្ញុំសិក្សាពីគេខ្ញុំសិក្សាពីខ្លួនខ្ញុំច្បាស់ណាបងប្អូនរឿងអ្នកដតីគេថាម៉េចអត់សំខាន់ទេសម្រាប់ខ្ញុំមនុស្សដើរតាមតម្រុយរបស់ប្រពុតបើគ្មានហេតុផលនិយាយពីរឿងខ្ញុំខ្ញុំអត់ចង់និយាយទេប៉ុន្តែកន្លែងខ្លះបើខ្ញុំមិននិយាយបងប្អូនមើលវាមិនឃើញមនុស្សច្រើនណាស់បងប្អូនដែលនៅស្រុកគេអាខ្លះបងប្អូនទៅនិយាយមកវេទិកាណា
ដោយប្រពន្ធបារាក់អូបាម៉ាទៅនិយាយអីណាខ្ញុំទិញសំបុត្រចូលមើល1000ដុល្លារបងប្អូនហើយមិនមែនចំកដាលណាអាកដាលនោះគេមានដាក់តុកហើយមានឯវ៉ាន់ស៊ីនោះគេថា10000ឯណានោះគេថា5000ឯណានោះឯងក៏រៀងថ្នាក់លើបន្តិចហ្នឹង11000ដល់អាកដាលគេថា10000ម្ដង5000ម្ដងមកស្តាតគេនិយាយនោះយ៉ាងតិចហ្នឹងក៏2លានដែរបងប្អូនខ្ញុំស្ដាប់មើលអ្នកនិយាយនោះបងប្អូនទី1យកកំណត់គេយកពីគេណេះបន្តិចទៅយកពីគេនោះបន្តិចឲ្យដូចគ្រូពងៀនជោគជ័យសង្ហៃហ្នឹងវាដែរមានកំណត់វាមកពីណាវាអត់ទេវាអត់មានកំណត់វាទៅចាប់ច្បុចពីកំណត់នេះបន្តិចកំណត់នោះបន្តិចចឹងណាយកបងនិយាយហ៎ហើយមកភាពធៀបមើលខ្ញុំហ្មងខ្ញុំជីកកំណត់ខ្លួនឯងជីកកំណត់ខ្លួនឯងវាយកមកកំណត់និយាយកំណត់ខ្លួនឯងខុសពីពួកអស់នោះវាមិនមែនជាទស្សនៈវិទូពួកអ្នកនិយាយនោះវាអត់មែនទស្សនៈវិទូទស្សនៈវិទូនិយាយកំណត់ខ្លួនឯងណាបងប្អូនកំណត់ខ្លួនឯងអ្នកប្រាជ្ញវិទ្យាសាស្ត្រអ្នកប្រាជ្ញគីមីអ្នកប្រាជ្ញគណិតវិទ្យាថ្មីបាត់តែកម្របងប្អូនប៉ុន្តែបើប្រៀបធៀបជាមួយនឹងអ្នកប្រាជ្ញទស្សនៈវិជ្ជាណាអ្នកប្រាជ្ញគណិតអ្នកប្រាជ្ញវិទ្យាសាស្ត្រនៅសបមលៀនអ្នក2លៀនអ្នកហ្នឹងកើតមកនាទីហ្នឹង2 3លៀនអ្នកហ្នឹងងាប់ដោយស្នាដៃតាពួកអស់ហ្នឹងមនុស្សកំរហើយចំណាំមើលវាអាមនុស្សកំរអស់ចាហ្នឹងមើលតាអាណាគេពាត់វាយច្រើនហ្នឹងហើយតើគេពាត់វាយវាច្រើនអាហ្នឹងហើយកុមារទេពឲ្យតាកើតមកឃើញវងមនុស្សទៅវាយវាច្រើនជេរបចោវាច្រើនអាហ្នឹងហើយអាខុសគេហ្នឹងចាំមើលអ្នកប្រាជ្ញទស្សនៈមិនងាយរកទេបងប្អូនខ្ញុំឃើញអ្នកនិយាយដែលគេនិយាយមកវេទិកាបានលុយ1លាន2លានសត្វតែនិយាយកំណត់គេដោយប្រពន្ធបារាក់អូបាម៉ាអីបងប្អូនងាប់មើលប្រវត្តិគាត់ដល់ដបងដៃគាត់មិននឹកឃើញថាគាត់ហ្នឹងមានប្តីគាត់អាចជាប់ជាប្រធានាធិបតីផងហ្នឹងគេសម្ភាសគាត់មានចាប់អារម្មណ៍អីគាត់អត់ចាប់អារម្មណ៍ដល់វាបោះឆ្នោតទៅវាជាប់ទៅវាចូលដល់រឿងអ្នកមាននិយាយអីក៏ត្រូវអ្នកមានហើយគេនិយាយក៏ត្រូវគេឡើងមកលើឆាកគេនិយាយពីបទពិសោធន៍គេមកវេទិកាបាន1លាន2លានអញ្ចឹងទៅខ្ញុំណាមុននឹងខ្ញុំចេញនិយាយខ្ញុំសិក្សាមើលស្គាល់ខ្មាំងស្គាល់សត្រូវស្គាល់ខ្លួនឯងស្គាល់ឧបសគ្គប្រយុទ្ធ100ដងឈ្នះ100ដងខ្ញុំរៀបចេញនិយាយខ្ញុំមើលខ្ញុំទៅស្ដាប់ខ្ញុំទិញសំបុត្រ1000ទៅអង្គុយស្ដាប់គេមើលណាវាគ្មានចំណេះដឹងអីឲ្យខ្ញុំទេបងប្អូនក៏ប៉ុន្តែខ្ញុំទៅមើលប័ណ្ណពិសោធន៍ពេលដែលគេឡើងនិយាយខ្ញុំមើលឃើញទី1បេះដូងមិនមែនជាបេះដូងអ្នកឲ្យខ្ញុំឃើញខ្ញុំប្រៀបធៀបលៀមខ្ញុំថាអូខុសពីអញខ្ញុំគឺជាបេះដូងដែលខ្វល់ខ្វាយអំពីសេចក្តីសុខរបស់អ្នកស្ដាប់ខ្ញុំមានអារម្មណ៍ថាជីវិតរបស់ខ្ញុំវាខ្លីណាស់មកដល់ថ្ងៃនេះខ្ញុំចូល53ឆ្នាំហើយជីវិតរបស់ខ្ញុំនៅខ្លីណាស់ពេលដែលខ្ញុំនិយាយបងប្អូនកំណត់ទស្សនៈរបស់ខ្ញុំតែដើមគ្នាចិននិយាយ2ម៉ោងខ្ញុំមានអារម្មណ៍ថាខ្លីហ៎និយាយមិនអស់ខ្លាចងាប់ខាត់និយាយខ្លាចគេនោះវាមិនចេះនឹកឃើញស្អីមួយកត់ទុកនៅផ្ទះហ៎ដេកអត់លក់អីអាតដល់ម៉ោងចេញមកនិយាយប្រាប់គេខ្លាចងាប់ទៅវាមិនបាននិយាយខ្លាចចំណេះដឹងវាទៅតាមខ្លួន
កូនង៉ាកូនង៉ាម៉ែវាកាន់ណាវាដឹងថានឹងដៃម៉ែវាដៃគេកាន់ធៀមយំងាវដាក់ដៃម៉ែវាស្ងាត់ឈឹងហើយចុះក្បាលកាចាស់បើប៉ុណ្្នឹងហ្នឹងរឿងអីវាមិនដឹងថាបេះដូងយើងជាបេះដូងឲ្យដល់ពេលខ្ញុំឃើញអ្នកនិយាយលើឆាកផ្សេងផ្សេងអត់មានចឹងណាបងប្អូនមើលអាជោគជ័យឯងបង្រៀនជោគជ័យថ្ងៃនោះវាអត់មានបេះដូងឲ្យទេអាខ្លះទៅឈរផ្អែកដើមឈើ4 5ដងគាត់អាសរេមើលហាញ់មើលសក់មែអញឈរចឹងគេឈរចឹងមើល3 4ដងគេមើលគេសំហួចហើយបានគេនិយាយហើយគេបង្រៀនគ្នានិយាយនោះណាតាំងពីលើកដៃលើកប្រវែងណាបានសំលើកប្រវែងណាខ្ញុំណាធ្លាប់ដឹកនាំរឿងកុនអាតួណាសំដែងអត់ផ្លិចខ្លួនចឹងណាខ្ញុំអត់យកទេខ្ញុំថានេះដូចស្វាយអត់ផ្លិចព្រៃវានៅជឿអើវានៅជូវានៅជូវាឡើងតែនិយាយទៅដៃគេលុកកប៉ាមួយឈៀងចឹងដៃគេអញ្ចឹងវាអត់មិនបេះដូងជាអ្នកឲ្យវាមានតែអារម្មណ៍ show off បង្ហាញថាអញជាអ្នកជោគជ័យចេះជោគជ័យចុះរួចហើយនិយាយកណិតគេទៀតដល់ពេលអញ្ចឹងខ្ញុំមើលខ្ញុំថាខ្ញុំស៊ីផុយហ្មងស៊ីផុយអញទៅស្រុកគេអញស៊ីផុយចឹងបានខ្ញុំហៅមកអេគីបទៅក្មួយអាពួករៀបឆាកទៅស្រុកគេស៊ីថ្លៃអ្ហ៎បើពួកអាធ្វើការកម្លាំងធម្មតាមួយខែនៅស្រុកគេប្រហែលជារកបាន 4 5000ណាអាពួករៀបភ្លើងរៀបកាមេរ៉ាចេះបងប្អូនណាប្រាក់ខែវាយ៉ាងតិចក៏ពី 30,000 ទេនេះអញថាក្មួយទៅតាមអញពូឯងអត់មានរ៉ូស៊ីនកម្លាំងទេក្មួយអត់មានដើរធ្វើការកម្លាំងទេក្មួយបើដើមបីខ្លួនឯងដើរសោះរំងបើដើមបីគេមានខ្លះអញរ៉ូស៊ីតានឹងបកការទេក្មួយបកការបើចេះតសេហើយនឹងមាត់ទេអញហើយមែនស៊ីម្នាក់ឯងអស់ទៀតក្មួយអញចាំទៅមួយអញទៅរៀបចំឆាកទៅទុកអញនិយាយមុននឹងអញចេញនិយាយអញមើលឃើញច្បាស់ទី1អញឃើញអ្នកនិយាយអត់មានលក្ខណៈជាអ្នកផ្ដាល់ឲ្យអត់សោះបងប្អូនបេះដូងកុំសុំបីតាពួកអាមនុស្សបឋមជនធម្មតាសុំបីតាអ្នកបួសបងប្អូនថាបឋមជនធម្មតាតើរកប្រយោជន៍ទៅខ្លួនអ្នកបួសក៏ចឹងដែរអ្នកបួសនិយាយខ្វែរកតលុយស្ដាប់ទៅខ្វែរកតលុយអត់មានបេះដូងជាអ្នកខ្វាយខ្វល់ដល់គេវាអត់មានវាមានតែបេះដូងរកប្រយោជន៍ផ្ទាល់ខ្លួនបើម្ចាស់គ្រូមជូក្រាស់វិញអង្គសានសូជាបងប្អូននោះថ្មិចភ្នែកហើយនឹងក៏នៅអារម្មណ៍នឹងនៅមុខខ្លួនឯងនឹងថ្មិចភ្នែកគេធ្វើដូចគេព្រះសម្មាសម្ពុទ្ធគេធ្វើចឹងខ្ញុំអ្នកថតគុណណាបងប្អូនខ្ញុំមើលមុខនឹងខ្ញុំដឹងថាអត់ចេញរួចពីខ្លួនណាពេលថ្មិចភ្នែកចឹងនឹកឃើញអញថ្មិចចឹងសំអត់ណាវាមិនណាត់បេះដូងជាអ្នកផ្ដាល់ឲ្យបងប្អូនដល់ពេលខ្ញុំមើលជ្រៅដួងចិត្តអញ្ចឹងបងប្អូនពួកមនុស្សដួងចិត្តណាមានតែសបកហើយនឹងចិត្តនឹងទេយើងចង់វាយតម្លៃមនុស្សមើលដល់ដួងចិត្តមនុស្សដល់មើលដល់ដួងចិត្តខ្ញុំថាដូចអត់មានអារម្មណ៍ជាអ្នកផ្ដាល់ឲ្យវាមានតែអារម្មណ៍រកប្រយោជន៍ទៅខ្លួនអ្នកនៅលើឆាកបងប្អូនដែលគេនិយាយមកវេទិកា1000អមលាន2លាននោះគេបង្ហាញពីមោទនភាពគេដែលគេបានល្បីអញ្ចឹងតើពួកអ្នកទាំងអស់គ្នានឹងស្រែកឃ្លានអត់ដូចត្រីណៃឃ្លានអាចអត់ណាគេយកអាចមកហើយគោះទឹកបាទអូត្រីណៃមក1000 2000ទិញសវត្តទៅមើល
ហើយគេបង្ហាញខ្ញុំកាលពីមុនខ្ញុំធ្លាប់ក្រខ្ញុំធ្លាប់ធ្វើការនេះឥឡូវខ្ញុំប៉ុណ្ណេះខ្ញុំចែកបတ်ពិសោធន៍ចេះចឹងគេនិយាយចឹងប៉ុន្តែគេបង្ហាញគេណាគេ show off នៅលើឆាកបង្ហាញគេបង្ហាញពីមោទនភាពរបស់គេដល់ពេលយើងវិញបងប្អូនយើងអារម្មណ៍វាខ្វល់អើយប្រភ្លើណាស់នេះអារម្មណ៍យើងភ្លើដេកមិនលក់បាក់មិនហើយទេចង់ទៅនិយាយប្រាប់គេអារម្មណ៍ហ្នឹងបងប្អូនអារម្មណ៍ហ្នឹងដល់ពេលនិយាយទៅបងប្អូនដូចខ្ញុំនិយាយខាងដើមអញ្ចឹងកូនងាវាស្គាល់ដៃម៉ែវាកូនងាផងហើយចុះមនុស្សក្បាលកាចហើយស្ដាប់ទៅគឺដឹងថាអូបេះដូងយើងជាបេះដូងចែករំលែកអញ្ចឹងបានមានពេលខ្លះហ่าបងប្អូនពេលដែលខ្ញុំដាក់អារម្មណ៍ម្ដងខ្ញុំស្រក់ទឹកភ្នែកខ្ញុំចង់និយាយប្រាប់ប្រជាប្រដ្ឋាអ្នកកុំគិតថាខ្ញុំជាអ្នកដតីឯណាក្មួយពូគឺជាពូរបស់ក្មួយណាមិនមែនជាអ្នកដតីឯណាទេក្មួយពូមិនមែនអ្នកនយោបាយអ្នកស្អីណាទេក្មួយអារម្មណ៍របស់ពូជាពូរបស់ក្មួយខ្ញុំជាក្មួយរបស់មីងខ្ញុំជាចៅរបស់យាយតាខ្ញុំជាបងប្អូនក្រុមគ្រួសារកុំទុកខ្ញុំជាអ្នកដតីឯណាក្រៅពីគ្រួសាររបស់យើងដល់ពេលនិយាយស្ដាប់គ្នាមិនបានណាបងប្អូនខ្ញុំដើរចេញទៅជួនកាលបងប្អូនខ្ញុំជិះកប៉ាល់ហោះទៅខ្ញុំមានអារម្មណ៍ថាខ្ញុំចាក់ចេញប្រទេសពីប្រទេសកម្ពុជាចាក់ចេញជារៀងរហូតបងប្អូនខ្ញុំស្រក់ទឹកភ្នែកខ្ញុំស្រក់កន្លែងមួយដែលខ្ញុំយល់ថាខ្ញុំត្រូវបូជាជីវិតបូជាបេះដូងដើម្បីធ្វើឲ្យកន្លែងនឹងស្រស់បំព្រងទីបំផុតខ្ញុំនៅអត់បានពេលដែលខ្ញុំចាក់ចេញទៅខ្ញុំស្រក់ទឹកភ្នែកបងប្អូនប៉ុន្តែខ្ញុំត្រូវទទួលស្គាល់ការពិតថាខ្ញុំមិនអាចបញ្យល់ប្រជាប្រដ្ឋខ្មែរឲ្យយល់ពីបេះដូងខ្ញុំហើយនឹងឲ្យយល់អំពីទស្សនៈដែលយើងត្រូវចូលរួមគ្នាកសាងប្រទេសបានទេខ្ញុំត្រូវទទួលស្គាល់ថាខ្ញុំមិនអាចធ្វើបានសម្រេចទេដូចយើងជាមួយកូនអញ្ចឹងថៃបាត់តែយើងចាត់វាមិនដាច់ពីកូនតែយើងត្រូវទទួលស្គាល់ថាកូនយើងបដៅអត់បានហើយពេលចាក់ចេញទៅបេះដូងរបស់ខ្ញុំឈឺណាស់បងប្អូនឈឺណាស់ខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំគ្មានអ្នកណាក្រៅអំពីពូរបស់ពួកក្មួយទេខ្ញុំគ្មានអ្នកណាក្រៅអំពីក្មួយរបស់មីងទេចៅរបស់យាយតាទាំងអស់គ្នាទេខ្ញុំមិនអ្នកដតីណាទេបងប្អូនខ្ញុំជាក្រុមគ្រួសារយើងនឹងណាគាត់តែខ្ញុំឆ្លាតជាងបងប្អូនបន្តិចខ្ញុំមកនិយាយប្រាប់បងប្អូនអំពីរបៀបដែលពួកយើងត្រូវចូលរួមគ្នាដើម្បីកសាងប្រទេសរបស់យើងដើម្បីប្រមូលកម្លាំងរបស់យើងពីព្រោះអ្នកមានគេប្រើលុយអ្នកមានអំណាចគេប្រើអំណាចអ្នកមានបញ្ញាគេប្រើបញ្ញាពួកយើងអ្នកខ្សត់ខ្សោយគ្មានអីក្រៅពីកម្លាំងសាមគ្គីទេពួកយើងទាំងអស់គ្នាអើយគេមានលុយគេប្រើលុយក្មួយគេមានអំណាចគេប្រើអំណាចគេមានខ្សែគេប្រើខ្សែយើងគ្មានអីទេក្មួយមានតែកម្លាំងសាមគ្គីបើយើងសាមគ្គីគ្នាអត់បានចាប់ឲ្យក្មួយយើងយកទៅធ្វើអីមិនកើតទេយើងជន់រងគ្រោះហើយពេលយើងប្រមូលកម្លាំងគ្នាបានហើយឱកាសយើង5ឆ្នាំមានតែម្ដងទេដូចយើងដឹកកងមួយធំអញ្ចឹងវាវិលមកដល់5ឆ្នាំវាមកដល់ប៉ះក្បែរដីម្ដងតែយើងលោតអត់ទាន់យើងលោតតែដីនឹងអត់ទាន់កងនឹងចាប់ដើមវិលឡើងទៅវិញ5ឆ្នាំក្រោយទៀតមកដល់កន្លែងដដែលវិញក្មួយមិនអាចប្រមូលកម្លាំងគ្នារួចហើយទៅបាតកម្មទេគេយកបលិទ្ធិទៅហ៊ានមកប្រក្រាបងាប់អស់ឥឡូវហ្នឹងមានតែពេលបោះឆ្នោតទេអាត្រង់នោះដែលខ្ញុំនិយាយថាពួកយើងវិចបាយទៅយាមធំឆ្នោតរបស់យើងអត់មានពីណាជួលទេទៅមើលទាំងអស់គ្នា
អញ្ចឹងហើយបានអ្នកយល់វាងាប់រស់ណាស់ណាបងប្អូនវាវិចបាយវាអីទៅវាយល់ដល់ពេលម៉ែឪមិនយល់ទៅវិញហើយចុះហែងប៉ះនឹងគេឲ្យអីហែងណារស់នៅជាមួយគ្នាជួនកាលប្តីប្រពន្ធអោបគ្នាផងមិនអោបធម្មតាដេកស្រាតអោបទៀតអោបគ្នាមានខោអាវវាមិនទាន់ស្អិតទោះស្រាតចេញទាំងអស់ទៅបានអោបគ្នាវាស្អិតអាអោបស្អិតប៉ុណ្ណឹងហើយណាមិនយល់គ្នាទៀតយល់អត់យល់អាប្តីវិចបាយទៅយាមសិលឹកឆ្នោតប្រពន្ធថាហើយចុះគេឲ្យអីឯងហើយចុះអោបគ្នាទាំងស្រាតផងនេះហើយអត់យល់គ្នាកើតនេះវាឆ្ងាយដួងចិត្តយ៉ាងម៉េចទៅបងប្អូនមកពីមិនស្វែងយល់ហ្មងបងប្អូនបើស្វែងយល់យល់បាត់ហ៎ដូចខ្ញុំហ៎បងប្អូនក្នុងនាមជាអ្នកអប់រំមនុស្សហ៎បណ្ដុះមនុស្សហ៎ផ្លាស់ប្ដូរមនុស្សហ៎ខ្ញុំស្វែងយល់ហ៎បងប្អូនខ្ញុំស្វែងយល់ហ៎ជួនកាលខ្ញុំឃើញបងប្អូនតែចែកគ្នាពីរឿងប្តីប្រពន្ធកូននេះហ្នឹងខ្ញុំអង្គុយឆ្ងាយហ្នឹងខ្ញុំមើលហ៎ខ្ញុំថាហេតុអីបានវានិយាយគ្នាពីរឿងកូនហ៎ហេតុអីបានវានិយាយគ្នាអញ្ចឹងៗៗហ្នឹងខ្ញុំចេះតែមើលហើយពួកគេហ្នឹងគេនិយាយទៅគេនិយាយទៅខាងក្រៅគេមានបានមើលដួងចិត្តគេណាហើយខ្ញុំវិញខ្ញុំមើលដល់ដួងចិត្តមនុស្សហ្នឹងវាមិនណាដល់មើលយូរយូរខ្ញុំថាអញយកចង់យកអារម្មណ៍អញទៅបំពាក់ឲ្យមនុស្សភ្លុកហ្មងឲ្យគាត់យល់ដោយអញហ្នឹងគាត់ភ្ញាក់បណ្ណាអញចង់ប្រាប់គាត់ថារស់នៅដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនគ្មានន័យគ្មានខ្លឹមសារអីទេកូនអត់មានន័យអត់មានសារៈអត់មានខ្លឹមសារអីទេណាកូនអញមើលទៅហ៎រស់20 30ឆ្នាំ70ឆ្នាំរស់ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនគ្មានសារៈអីទេកូនអត់មានសារៈមានខ្លឹមសារអីទេរំអញអញចង់យករំនោះទៅពាក់ចូលក្នុងប្រជាប្រដ្ឋខ្មែរមើលសពសពគេថាខ្ញុំនឹងនិយាយបច្រាស់អង្គណាអត់មានគុណមានស្រ័យមិនដឹងគុណមិនដឹងស្រ័យមនុស្សថ្មិលអត់សាសនាប៉ិនបើខ្ញុំមើលឃើញអញ្ចឹងមែនខ្ញុំថាតាមអារម្មណ៍ខ្ញុំហើយនឹងថាតាមការពិចារណារបស់ខ្ញុំថាអាកូនរាយពេញដីអាខ្លះ2ដណ្ដប់កូនអាខ្លះ5កូនអាខ្លះ3កូនហើយកូននឹងរាយពេញដីរាយពេញដីនឹងចង់និយាយថាដល់ពេលយើងអ្នកបកកើតគេងាប់ទៅណាអាកូននឹងអាខ្លះទៅងាប់ដុតមឈូសទៅអាខ្លះងាប់ម្លានបុកទៅអាខ្លះងាប់ជំងឺនេះជំងឺងួសរាយឲ្យពេញដីសតតណ្ហាបំម៉ែហើយឲ្យឯងទាំងអស់នោះកូនមានស្អីគ្មានការងារឧត្តមគតិស្អីទេអាកូនរាយពេញដីនោះហ៎ជួនកាលអាខ្លះទៅថាយើងកាតពីអ្នកប្តីប្រពន្ធអញ្ចឹងដូចមិនកើតទេហើយដូចតងោលបោលបាញ់យកកូន1 2មកឯងឃើញតណ្ហារបស់គាត់ចង់បានរបស់គាត់ហ្នឹងដល់ចុងក្រោយគាត់ងាប់ទៅហើយរាយពេញដីអាខ្លះចូលមកឈូសអាខ្លះកប់កន្ទែលតែអាខ្លះស្អីហ្នឹងសឹករបស់គាត់ទាំងអស់ហ្នឹងអញមើលសពសពវិញថាងាប់ហារស់នៅដើម្បីប្រយោជន៍ផ្ទាល់ខ្លួនគ្មានន័យគ្មានខ្លឹមសារគ្មានសារៈទេកូនគ្មានសារៈមានតែការងារដើម្បីបំរើមនោសញ្ចេតនារបស់ខ្លួនចំពោះមនុស្សឯងបានជីវិតនឹងវាផ្អែមហ្មងបងប្អូនការងាប់ងាប់ខ្ញុំថាគេចូល1000 100000អ្នកឯងមិនទាន់ឃើញងាប់មួយផងហ่าកូនមីងឯងក៏កេតយុសធំម៉េះចូលមកបានងាប់ភ្លាមមីងឯងក៏ផ្ដល់កេតយុសឲ្យកូនមីងឯងតែពិសេសជាងគេដល់ថ្នាក់នំពេកហ៎ប្រហែលកូនមីងឯងនឹងចូលទៅនោះបែបចលនាមួយនោះក្លាប់ចាក់ហ្មងមើលទៅបានគេតាមរកកូនមីងឯងឲ្យស្លាប់នោះទោះថាកូនមីងឯងចូលទៅផ្ទៀងខាងក្នុងលំងមីងឯងក៏ផ្ដល់កិត្តិយសអីពិសេសអីធំដល់កូនមីងឯងណាស់កូនមីងឯងមិនដល់កិត្តិយសប៉ុណ្ណឹងទេបើបានតែកូនមីងឯងចូលទៅដល់ចលនានយោបាយងាប់ភ្លាមមីងអើយមានកិត្តិយសហើយកូនមីងឯងអស់ចាមីងឯងក៏ផ្ដល់កិត្តិយសឲ្យកូនដល់ឋានៈនំបានងាប់សំឡាងហើយ
គេចូលមកមកកណោតាត់ងាប់មួយផងអីក៏វាខ្លាចងាប់ម្លេះបងប្អូនខ្ញុំមើលពីចង្ងាយទៅយីក៏វាខ្លាចងាប់ម្លេះស្ទីវចប់គាត់មានលុយសល់រាប់រយលានមកចុងក្រោយគាត់ថាជីវិតអត់បានការអីទេអ្នកទាំងអស់គ្នានឹងចង់បានលុយខំផឹងហោសប្ងៃដល់ខ្ញុំមករកបានលុយចុងក្រោយទៅងាប់អត់មានបានការអីផងជីវិតទៅទេអត់មានបានការអីហើយខ្ញុំចង់យកអារម្មណ៍ហ្នឹងទៅបំពាក់ឲ្យប្រជាប្រដ្ឋខ្មែរដើម្បីឲ្យគាត់រកបុព្វហេតុនៃការរស់ឲ្យវាមានតម្លៃជាមនុស្សខ្ញុំឲ្យគេជន់ក្បាលផឹកជន់ក្បាលល្ងាចនេះខ្ញុំចង់យកកម្លាំងរបស់គាត់កសាងមាតុភូមិយើងមួយឲ្យវាស្រស់បំព្រងមិនត្រឹមតែសម្រាប់យើងរស់នៅទេតែទុកឲ្យកូនចៅចំនួនក្រោយរបស់យើងផងហើយមានតែតាមផ្លូវហ្នឹងទេណាបងប្អូនដែលយើងឈ្នះពួកអាខូចបានពួកអាខូចវាមានលុយហើយបើបងប្អូនស៊ីនុយគេទៅហើយពួកហ្នឹងប្រើលុយដើម្បីបំបែកយើងណាហើយយើងអ្នកទុនខ្សោយហ្នឹងអត់មានអីទេក្រៅតែពីកម្លាំងសាមគ្គីបើយើងសាមគ្គីបានគឺពួកហ្នឹងធ្វើអីយើងមិនកើតទេមើលសម្ដេចខ្ញុំផងមកពិភពលោកអត់ខ្លាចអាណាសោះប៉ិនតែខ្លាចតែប្រជាពលរដ្ឋខ្មែរណាគាត់ដើរយក70ថ្ងៃគាត់ខ្លាចណាយើងដឹងចំណុចខ្សោយគាត់ណាអូមិនដាច់អត់ខ្លាចអាណាទេខ្លាចតែពួកអញទេវុយដល់ពេលយើងដឹងចំណុចខ្សោយគាត់ណាយើងរួមគ្នាបើគាត់ចង់បានកម្លាំងគាំទ្ររបស់យើងដាក់លក្ខខណ្ឌគាត់ដាក់យន្តការ8ចំណុចមកមិនដាច់ដាក់មកហើយតែដាក់យន្តការ8ចំណុចហើយបងប្អូនបែកអំណាចហើយពេលនោះយើងគេខ្លាចគាត់ខ្លាចយើងហើយអាគាត់ខ្លាចយើងនឹងបានប្រជាធិបតេយ្យប៉ុន្តែសពថ្ងៃគេបញ្យល់យើងថាប្រជាធិបតេយ្យគឺប្រជាពលរដ្ឋមានសិទ្ធិថ្ងៃបោះឆ្នោតទេគេប្រឡប់យើងត្រង់ហ្នឹងម្ចាស់ប្រទេសសិទ្ធិម្ចាស់ប្រទេសមិនសិតបោះឆ្នោតទេសិតជាម្ចាស់គ្រប់គ្រងប្រទេសយើងជ្រើសរើសអ្នកតំណាងរបស់យើងឲ្យការងារធ្វើហ៊ួយឲ្យប្រាក់ខែស៊ីធ្វើមិនកាត់យើងតម្លាក់មកវិញព្រោះយើងម្ចាស់ដើម្បីតម្លាក់មកវិញបានកុំឲ្យមានអង្គរៈច្រើនចង់កាត់តាមយន្តការ8ចំណុចរបស់យើងពេលណាយើងកាត់អស់លីងហើយគាត់ធ្វើតំណាងឲ្យយើងណាគាត់ភ័យហ្មងយើងបោះឆ្នោតរួចហើយឲ្យការងារគាត់ធ្វើហ៊ួយឲ្យប្រាក់ខែគាត់ស៊ីធ្វើមិនកាត់យើងតម្លាក់មកវិញតែសពថ្ងៃគេប្រឡប់យើងគេថាប្រជាធិបតេយ្យប្រជាប្រដ្ឋម្ចាស់ប្រទេសមានសិទ្ធិថ្ងៃបោះឆ្នោតសិទ្ធិម្ចាស់បងប្អូនម្ចាស់ដូចម្ចាស់ផ្ទះយើងជួលឲ្យគេអញ្ចឹងគេជួលឲ្យគេហើយអត់ទេយើងនៅម្ចាស់តាអញ្ចឹងពេលណាគេធ្វើអីមិនស្រួលខូចផ្ទះរបស់យើងម្ចាស់មកវិញណាម្ចាស់មិនឲ្យអ្នកឯងធ្វើតំណាងឲ្យអ្នកឯងធ្វើម្ចាស់យើងឯណាធ្វើតំណាងយើងដល់ពេលឥឡូវយើងទៅបាតកម្មមើលបងប្អូនណាបើនៅស្រុកគេគេបាតកម្មបដូរច្បាប់នឹងបាត់ហើយស្រុកខ្មែរបាតកម្មប្រឆាំងជាមួយនាយករដ្ឋមន្ត្រីសុំច្បាប់ពីនាយករដ្ឋមន្ត្រីវាទៅអញ្ចឹងទៅបាតកម្មទល់ជាមួយខេត្តបាត់ដំបងសាក់មើលត្រូវសុំច្បាប់ពីចង្វាយខេត្តអាណាគេឲ្យយើងហាអាណាគេឲ្យយើងច្បាប់អញ្ចឹងហើយយើងចេះតែរស់ហ่ะយើងចេះតែព្រមហ่ะសពថ្ងៃចិននៅពេញកំពង់សោមបងប្អូនចិនអត់ពេញនឹងទាំងអស់ដឹងប្រមាណទេអូយលៀនណាយ៉ាងប្រទេសយើងហើយចិនណាបងប្អូនតដាក់កន្លែងណាហើយនៅមិនបានទេយើងនៅមិនបានទេវាចាក់គ្រឹះនៅទៅនឹងមងពិភពលោកខ្លាចចិនបងប្អូនសំបីតែប្រទេសធំធំខ្លាចចិនវាឲ្យតែយើងបើកឲ្យវាទិញវាទិញដេញខ្មែរអស់លេងនៅពិភពលោកក៏ចឹងដែរហើយយើងប្រទេសទូចមួយក្រលហេមលហាមកយកមកដាក់យ៉ាងហ្នឹងអញ្ចឹងបានខ្ញុំប្រាប់ថាសពថ្ងៃកុំថាអញចង់ជាប់ឆ្នោតនៅតែ LDP ជាប់ឆ្នោតណា
រួចហើយទៅអញ្ជើញអញមកធ្វើនាយករដ្ឋមន្ត្រីអញអត់មកអញឃើញយួននៅពេញដីអញឃើញចិននៅច្រើនណាស់អញឃើញរញ៉េរញ៉ៃពេញស្រុកទេហើយអញខ្លួនមួយប្រពន្ធគ្មានកូនគ្មានអាយុប្រពន្ធណេះហើយស៊ីបាយមួយថ្ងៃតែ3ពេលទេហើយការងារធំយ៉ាងនេះតិចអញមិនមកវិញងាប់ហើយអ្នកជួយឡើយណាមិនដូចអាអ្នកបោកឯងវាយំដដើមក្បាលគ្នាចង់ធ្វើនាយករដ្ឋមន្ត្រីអ្នកជួយអញដេកគិតជ្រុះសក់អស់ណាដើម្បីគេណាហើយបើបងប្អូនមើលងាយទឹកចិត្តកន្លែងហ្នឹងចប់ហើយមើលងាយកំណត់ព្រើកម្លាំងមនុស្សមើលងាយកំណត់ព្រើកម្លាំងមនុស្សមើលងាយទឹកចិត្តមនុស្សអត់មានវីរៈបរោះសម្រាប់ដឹកនាំប្រទេសបានតាបោកដល់ពេលបានអ្នកបោកមកគិតមិនទៅទឹកចិត្តណាបងប្អូនទឹកចិត្តណាទឹកចិត្តវីរៈបរោះជាតិអត់ដូចយើងឯងកុំយកចិត្តយើងទៅថ្លឹងវាមិនដែលទេវាមិនដែលអាមិនដែលមិនដែលចិត្តយើងហ្នឹងអញ្ចឹងបានវីរៈបរោះជាតិហ្នឹងយូយូវាមានមួយហ៎បងប្អូនហើយយើងចេះយកចិត្តយើងអាមនុស្សធម្មតាទៅថ្លឹងវាមិនដែលអាណាធិបតេយ្យនយោបាយមិនចង់បានប្រយោជន៍ទៅខ្លួនទេខ្លួនវាហ្នឹងហ៎វាយកតែចិត្តខ្លួនវាហ្នឹងហ៎មនុស្សរយហ៎វីរៈបរោះជាតិយូយូមានមួយវីរៈបរោះជាតិទៅបងប្អូនចិត្តវាណាស្រឡាញ់ប្រជាពលរដ្ឋទៅដូចកូនអញ្ចឹងដូចគ្រួសារតែមួយអញ្ចឹងហើយបងប្អូនមើលមើលដំណើររបស់វាណាដំណើរដំណើរដូចផ្ទះអញ្ចឹងបើខ្យល់មកពីខាងនោះខ្លាំងណាហើយវាបាក់ទៅខាងនោះបងប្អូនមើលដំណើរវាវាទៅបាក់លបងវាខ្ទាតលបងឯដំណើរវាទៅចំវាមិនមែនខ្យល់ពីខាងនេះមកព្រោះយាយផ្ទះហ្នឹងបាក់ទៅលើដើមដូងខាងនោះឯងវាអត់ត្រូវដំណើរដំណើរវាបងប្អូនមើលដំណើរបងប្អូនមើលខ្ញុំថាដល់ខ្ញុំទៀតតែថាតែហ្នឹងបងប្អូនថាខ្ញុំអួតទៀតបងប្អូនមើលដំណើរសម្ដេចនាយករដ្ឋមន្ត្រីមនុស្សដើរវង្វាយតាមគាត់ណាបងប្អូនមើលដំណើរគេដើរធ្វើអីបងប្អូនគេតាមលោកនាយករដ្ឋមន្ត្រីធ្វើអីវង្វាយវង្វាយហ្នឹងបានតំណែងបានតួនាទីបានលុយបានកាក់បានបន់បានស័ករឿងប៉ិតវាចឹងតណើវាតណើវាចឹងព្រោះអីព្រោះគាត់អត់មានបេះដូងឲ្យគេដែរនោះគាត់យកគេមកប្រើដល់ពេលប្រើលុយប្រើកាក់អាពួកហ្នឹងតាមចំណាបងប្អូនមើលតណើហើយបើខ្ញុំនិយាយខុសថោខ្លួនឯងបងប្អូនមើលនាយករដ្ឋមន្ត្រីអាគេតាមវង្វាយវង្វាយនោះតាមធ្វើអីតាមព្រោះបានបន់បានស័កបានតណែងបានតួនាទីតណើសំរៀងស៊ីកំសខាពួកអាអ្នកចង់ឈរតណាងរៀសវាតាមវងវាយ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 ចង់ឈរឈ្មោះតំណើរបស់វាចង់បងប្អូនឥឡូវងាកមកខាងអ្នកផ្សាយធរវិញល្បីល្បីនេះចិត្តយើងនេះលោកអក្យបណ្ឌិតលោកអីនេះឥឡូវគេដើរតាមគាត់ដើម្បីអីបងប្អូនមើលមើលគេដើរតាមគាត់ដើម្បីអីដើរតាមគាត់ពីព្រោះគេយល់ថាគាត់នឹងអ្នកមានសិលខ្ពស់ដើរតាមគាត់ចឹងវាបានឡើងឋានសួគ៌អញ្ចឹងតាមវងវាយវងវាយវងវាយចឹងបើដឹងថាមិនបានឡើងឋានសួគ៌ទេគ្មានណាដើរតាមទេអត់ត្មោះហួងថ្ងៃហ្នឹងលោកតូចតូចមានគុណធម៌តិចអញ្ចឹងមានអ្នកដើរតាមតិចឯងចង្ហាន់តិចតួចដល់ពេលអ្នកមានគុណធម៌ធំធំគេថានោះបានឡើងឋានសួគ៌ដូចនេះអូបរិស័ទគេនៅជុំវិញច្រើនណាស់តាមវងតាមវាយឃើញណាសឹកតែប្រយោជន៍តខ្លួនឥឡូវបងប្អូនមើលតណើខ្ញុំវិញតណើខ្ញុំបងប្អូនណាខ្ញុំទៅណាក៏ដែរខ្ញុំទៅណាក៏ដែរបើខ្ញុំទៅកាណាដាផងបងប្អូនឲ្យតែលឺខ្ញុំទៅដល់អ្នកអាមេរិកហោះមកអ្នកកាណាដាមកពីជុំនេះមកពីជុំនោះមកតាមវងវាយសួរខ្ញុំឲ្យអីគេឲ្យដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏គ្មានអីឲ្យគេហើយមកតាមខ្ញុំដើម្បីឡើងឋានសួគ៌ក៏អត់មានអត់ហើយចេះតែមកតាមយូយូបងប្អូនដើរលេងនឹងសាខ្ញុំអត់ហ៊ានងាកមុខមើលស្អីទេបងប្អូនជួនកាលយើងមើលធម្មតាហ្នឹងគ្រាន់តែខ្ញុំងាកមើលអូតពូចង់បានអាវហ្នឹងឯង
ាកតែគាត់អូពូចង់បានអានឹងពូចង់បាននិយាយពីវាទិញឲ្យហើយវាសុបាយសួរទិញហ្នឹងដូចទិញឲ្យលោកអគ្គចង់ឡើងឋានសួគ៌អត់ទេទិញផ្គប់ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបានតំណែងបានតួនាទីអត់ទេហេតុអីបានជាគេមកតាមបងប្អូនគេពាល់ត្រូវបេះដូងយើងគេពាល់ត្រូវពេលដែលខ្ញុំនិយាយទៅគេដឹងថាខ្ញុំស្រឡាញ់ពួកគេវាមិនដែលអាខ្លះគេថាម៉េចទេគេថាគេបានធ្វើធំទៅគេប្រងមានប្រពន្ធមួយហើយគេប្រងមានកូនគេដឹកដៃចឹងមានអង្គរៈជួយយួរកូនយួរអីចឹងទៅឡើងឡានឡើងអីចឹងទៅបានខ្ញុំសួរទៅវិញថាហើយចុះវាល្មិចបានគេចេះតែតាមប្រពន្ធហ្នឹងហ្នឹងហ៎ហើយចេះបានគេចេះតែលើកកូនហ្នឹងដាក់ឡានដាក់អីហ្នឹងហ្នឹងធ្វើអីឲ្យគេបើហ្នឹងជានាយករដ្ឋមន្ត្រីហ៊ុនសែនដែលអូខេបើហ្នឹងជាលោកអគ្គអីបណ្ឌិតបុត្រសវងអីមជូក្រាស់ម្ចាស់គ្រូអីចឹងទៅគេអ្នកមានសិលខ្ពស់គេតាមម្ចាស់គ្រូមជូក្រាស់របស់គេហ្នឹងគេលោកគេចង់ឡើងឋានសួគ៌ហ្នឹងអូខេហើយចុះហ្នឹងតទេដូចអញតទេប៉ិនកំលើបងប្អូនតែខ្ញុំទៅដល់ភ្លាមគឺមនុស្សវងវាយហ្មងហើយបងប្អូនណាមនុស្សចាស់ក្មេងវាកម្រចង់ដើរជាមួយណាស់បងប្អូនត្រូវយល់មនុស្សចាស់កម្រណាស់គេហៅកើតជំងឺចាស់ក្មេងខ្ញុំចង់ដើរជាមួយគេកើតជំងឺបដៅមនុស្សចាស់បដៅដល់ពេលអញ្ចឹងបានវាផងទៅណាឲ្យតែម៉ែថាអាម៉ែទៅផងអូខ្ញុំជប់ទៅហើយម៉ែជល់ម៉ែឯងទៅជាមួយអស់អារម្មណ៍អស់អារម្មណ៍ហ្មងពីព្រោះគាត់ទៅនោះគាត់បដៅរហូតបដៅគាត់ចូលចិត្តតែបដៅចំណែកខ្ញុំវិញបងប្អូនខ្ញុំនៅក្មេងខ្ញុំស្រឡាញ់សេរីភាពរបស់ខ្ញុំដល់ពេលខ្ញុំចាស់ទៅខ្ញុំយល់ថាក្មេងវាស្រឡាញ់សេរីភាពរបស់វាដែរអញ្ចឹងបានពេលដែលខ្ញុំនិយាយគឺខ្ញុំឲ្យទៅកំណត់ឯងឲ្យបត់ពិសោតដែលខ្ញុំធ្លាប់មានឲ្យក្មេងនឹងវាគិតត្រិះរិះពិចារណារួចហើយវាសម្រាប់ចិត្តខ្លួនឯងទៅខ្ញុំអត់ប្រើពាក្យបដៅឯងហែងធ្វើចេះហែងជឿចុះហែងជឿតអញទៅអីបងប្អូនទៅរកមើលខ្ញុំ4000ម៉ោងដែរប្រើពាក្យហែងជឿអញទៅហែងជឿខ្ញុំអត់ទេខ្ញុំឲ្យទៅកំណត់បត់ពិសោតដែលខ្ញុំធ្លាប់មានបត់ពិសោតឲ្យវាគិតត្រិះរិះពិចារណាខ្ញុំក៏រឹបវា2ចំណុចទី1មនុស្សហ៎បងប្អូនមនុស្សគេមានសិទ្ធិសេរីភាពដែលការពារទៅដោយសេចក្តីថ្លែងការណ៍សកលអំពីសិទ្ធិមនុស្សមនុស្សម្នាក់ម្នាក់មានសិទ្ធិដូច្នេះគេមានសិទ្ធិក្នុងការសម្រេចចិត្តរបស់គេថ្មីបិទតកូនយើងក៏ពិតមែនប៉ុន្តែយើងបង្កើតបានទៅរូបរាងកាយទេយើងក៏យកសិទ្ធិជាម៉ែជាឪទៅហែងធ្វើតាមអញហែងធ្វើតាមអញបងប្អូនប្របាក់រស់ណាស់ក្មេងវាប្របាក់រស់ណាស់អញ្ចឹងបានក្មេងវាមិនចង់ដើរមួយមនុស្សចាស់ទេវាធុញពួកបដៅពេកដល់ខ្ញុំបងប្អូនខ្ញុំនិយាយរហូតក្នុងឡានខ្ញុំនិយាយរហូតតែខ្ញុំអត់មានបដៅទេបងប្អូនអត់បដៅបើឡានណាខ្ញុំជិះបងប្អូនចាំមើលប្រជ្រៀតគ្នាជិះនៅក្នុងសឹកក្មេងៗហេតុអីពីព្រោះវាបានចំណេះដឹងហើយវាពណ៌អារម្មណ៍ខ្ញុំថាខ្ញុំស្រឡាញ់ពួកវារួចហើយខ្ញុំអត់មានសកត់សេរីភាពអ្នកដតីសោះខ្ញុំផ្ដាល់តែកំណត់ដល់ពេលវារស់នៅក្បែរខ្ញុំយូរយូរវាមានអារម្មណ៍ free បងប្អូនមានតែមនុស្សខូចទេមនុស្សខូចអត់ស្ូវហ៊ាននៅក្បែរខ្ញុំខ្លាចខ្ញុំមើលដឹងចិត្តទៅវាសូវហ៊ានទេបើមិនមើលត្រង់ហើយមិនសូវចេះញ៉ៃចូលចិត្តនៅមួយខ្ញុំហ្មងពីព្រោះវាអត់សូវចេះញ៉ៃតែខ្ញុំមើលចិត្តវាធ្លុបខ្ញុំឲ្យបន្ទុកវាទាំងវាអត់ញ៉ៃនឹងផងកំភៃថាអូយពូខ្ញុំល្អទេតែខ្ញុំអត់សូវចេះញ៉ៃខ្ញុំថាត្រូវឯងក្មួយអាល្អហើយអត់សូវចេះញ៉ៃនៅក្បែរពូត្រូវហ្មងពូពូឲ្យបន្ទុកទៅលើចិត្តរបស់ក្មួយក្មួយមិនសូវចេះសំដែងបើទៅនៅជាមួយមនុស្សអត់សូវចេះមើលងាប់ក្រោយតែនៅជាមួយពូក្មួយនិយាយ2-3ម៉ាត់ពូដឹងទឹកចិត្តរបស់ក្មួយមើលដឹងទី1ខ្ញុំគោរពពីព្រោះសិទ្ធជាសកល
គឺមនុស្សទាំងអស់គ្នាមានសិទ្ធិសេរីភាពទោះបីកូនយើងក៏ដោយយើងបង្កើតបានទៅរូបកាយទេអង្គការសហប្រជាជាតិគេបង្កើតសិទ្ធិឡើងសម្រាប់ការពារសិទ្ធិបុគ្គលដូច្នេះយើងគ្មានសិទ្ធិអីឲ្យគេមកតាមយើងទេបងប្អូនបងប្អូនស្ដាប់សម្ដីរបស់ខ្ញុំបើនិយាយពីទឹកចិត្តស្ដាប់ទៅដូចសកត់យកចឹងសកត់ហ្មងពីព្រោះចិត្តជាបុត្រជនចង់ឲ្យគេយល់វាសកត់ចឹងហើយប៉ិនបងប្អូនមើលពាក្យរបស់ខ្ញុំមើលពង្រាយចេញមកព្រោះបុត្រជនវាធ្វើនឹងចេតនាវាត្រូវមានចេតនាចង់ឲ្យគេយល់វាដូចសកត់ចឹងប៉ិនបើបងប្អូនស្ដាប់ពាក្យខ្ញុំគឺពង្រាយទាំងអស់ទុកសេរីភាពឲ្យគេគិតទី1គេមានសិទ្ធិដែលការពារដោយអង្គការសហជីវជាតិមនុស្សម្នាក់ម្នាក់មានសេរីភាពក្នុងការគិតត្រិះរិះពិចារណារួចហើយសម្រេចដោយខ្លួនឯងអាទី1សិទ្ធិដែលការពារដោយច្បាប់ដោយសេចក្តីថ្លែងការណ៍សកលអំពីសិទ្ធិមនុស្សគោរពគេទី1ដល់គោរពគេទី2បងប្អូនខ្ញុំថាក្មួយអើយបើក្មួយឯងជាសត្វណាពូប្រើសិទ្ធិរបស់ពូសម្រេចហើយក្មួយឯងជាឆ្កែជាឆ្មាណាក្មួយឯងគិតមិនដល់ពូពូប្រើសិទ្ធិសម្រេចហើយតែក្មួយឯងជាមនុស្សដូច្នេះក្មួយឯងមានកតាសក្តានុពលភាពជាមនុស្សដែរពូគោរពភាពជាមនុស្សរបស់ក្មួយទោះបីជាមិនការពារដោយច្បាប់ក៏ដោយពូគោរពភាពជាមនុស្សរបស់ក្មួយគឺពូគ្រាន់តែបញ្យលក្មួយហើយទុកឲ្យក្មួយគិតងងពីពូក្មួយមានខួរក្បាលដែរក្មួយមានភាពជាមនុស្សដែរហើយមួយយ៉ាងទៀតបញ្ញាវាមិនចាក់ជ្រៅទេកាលណាក្មួយមិនបានគិតឃើញដោយខ្លួនឯងទោះបីពូប្រាប់អញ្ចឹងហើយក្មួយជឿតាមពូបញ្ញានោះវាមិនចាក់ជ្រៅទេវាទាល់តែក្មួយគិតឃើញកុំសំបីតែពូសំបីតែប្រពន្ធលោកទេបញ្ញាទៅអ្នកដតីក៏លោកប្រើរបៀបនឹងដែរតថាគាត់មិនហៅអ្នកមកជឿទេហៅមកគិតមកត្រេះរិះមកពិចារណារហូតដល់អ្នកគិតឃើញអូវាចឹងមែនសទ្ធាផ្លូវរបស់ប្រពន្ធនឹងជាផ្លូវបដោះបញ្ញាដល់ក្មេងវានៅក្បែរខ្ញុំវាទទួលបានអាសិទ្ធិសេរីភាពចឹងពួកខ្ញុំពីក្មេងមកខ្ញុំទាមទារសិទ្ធិសេរីភាពពីម៉ែពីឪខ្ញុំដែរបងប្អូនណាផ្ទះនៅក្បែរនេះចឹងខ្ញុំនៅអត់បានណាជាជនបដិវត្តន៍ទេបងប្អូនគំនិតយើងវាខុសគ្រួសារណាជួលផ្ទះនៅទល់មុខគ្នាចឹងមិនមែនផ្ទះហ្នឹងអត់កន្លែងដេកទេណានៅម្បានគំនិតខុសពីគ្រួសារដល់ពេលចឹងនោះទៅជួលផ្ទះនៅក្បែរនោះនៅសង្ំគិតតែឯងចឹងទៅគិតតណាគិតតណាគិតតណាដល់យើងគិតខុសគេគេវាមិនយល់ដូចយើងនៅម្បានទៅជួលផ្ទះនៅទល់មុខគ្នាមិនមែនផ្ទះនឹងអត់កតុកនៅណាគឺនៅវាអត់បានគំនិតយើងវាខុសគេតម្មមតែគាត់ចាប់ផ្ដើមយល់ពីយើងតើប្រជាពលរដ្ឋយល់មិនចេះតិចទេនេះបើគាត់ថាអើមែនហើយគិតត្រូវហ៎គាត់មកសួរខ្ញុំខ្ញុំទៅមើលប្អូនខ្ញុំកើតកូននេះគាត់ថាម៉េចហែងមើលប្អូនហែងកូន2 3ហែងកាលណាមានកូនគេខ្ញុំនឹងនិយាយថាម៉េចខ្ញុំថាអូអីខ្ញុំបញ្យល់យូរហើយតាមរយោនេះអាចគ្មានលួចស្ដាប់អាចស្ដាប់រាល់ថ្ងៃតាហើយស្ដាប់បែបបានមិនយល់ចុះមិនថាអញមិនយល់អញឆ្ងល់អញយល់ហើយសប្ដងថ្ងៃមិនថាអញមិនយល់បើបោះឆ្នោតអញតាំងតែគាំទ្រឯងក្មួយក៏អញស្រឡាញ់ទៀតមិនថាអញមិនយល់អញឆ្ងល់គេគ្រប់គ្នាចេះថាអញមិនយល់វាមិនខ្មិចខ្ញុំថានៅពេលដែលអ៊ីឯងដឹងថាអាមិនយល់នោះមិនខ្មិចអ៊ីឯងឈប់សួរគេថាមិនយល់នោះមិនខ្មិចហើយពេលនោះបានអ៊ីឯងយល់អូអញ្ចឹងតាបានគេថាអញមិនយល់អាតនុងបានអ៊ីឯងចាប់ដើមយល់បើអ៊ីឯងនៅតែរមិនឃើញតាសួរគេអញថាអញយល់ហ่ะសប្ដងមិនគេថាអញមិនយល់ហ่ะអញឆ្ងល់ទោះតែអ៊ីឯងដោះស្រីចងល់ដោយខ្លួនឯងបានអានឹងបានចូលដល់យល់គាត់ស្រឡាញ់ក្មួយគាត់ដឹងតែក្មួយវាធំធៅគាត់គ្រប់ធរគាត់បោះឆ្នោតមកក៏ប៉ុន្តែគាត់អត់យល់ប្រៃប្រពន្ធខ្លះចង់ហ្នឹងបងប្អូនអូយឯងធ្វើអីធ្វើទៅទៅអញអត់ខ្វាត់ទេទៅបើឯងធ្វើអីធ្វើទៅ
ហើយដល់ពេលយើងវាមិនមែនរឿងឲ្យធ្វើអីធ្វើទៅបងប្អូនអារឿងឲ្យធ្វើអីធ្វើទៅរឿងមួយហើយប៉ុន្តែរឿងសំខាន់បំផុតរបស់ LDP ហ្នឹងបងប្អូនគឺរឿងចែកកំណត់ឲ្យគេយល់ហើយឯងមិនទាន់យល់ផងហ្នឹងអញឲ្យឯងយល់ឯងមិនទាន់យល់ផងឯងថាអូយមិនបាច់យល់ទេបងឯងធ្វើអីធ្វើទៅខ្ញុំអត់គិតទេអានោះបានតែអញហ្នឹងនៅឯងហ៎ LDP ឲ្យឯងយល់ដើម្បីឲ្យឯងដោះស្រាយឲ្យឯងសប្បាយចិត្តឲ្យឯងយល់ដល់ពេលឥឡូវឯងអត់ទាន់បានយល់ផងហើយមនុស្សអញអោបដើមទ្រូងហើយស្រាប់ថាអូយបងឯងធ្វើអីធ្វើទៅតែខ្ញុំអត់ល្បួលទេតែបងឯងខ្ញុំឲ្យបងសិតបងឯងធ្វើអីថារឿងអញវាបានហើយអញនោះប៉ុននៅឯងឯងហើយប្រពន្ធនេះស្រឡាញ់ឃើញប្រពន្ធខុសអញ្ចឹងឃើញប្រពន្ធដើបលើខុសអញកើតដែរអីហើយអញនៅស្ងៀមកើតដែរអីអញចង់ឲ្យឯងយល់ព្រោះ LDP ចែកកំណត់ឲ្យយល់ដល់ពេលឯងថាអូយអញបាច់យល់ឯងធ្វើអីធ្វើទៅអានោះបានមកអញប៉ុនឯងទាត់បានទេឯងគិតមើលបងប្អូនណាដល់ពេលយើងយល់ពីជំរឿននៃការបណ្ដោះមនុស្សអញ្ចឹងណាយើងធ្វើទៅគឺត្រូវហ្មងបងប្អូនត្រូវប៉ុន្តែអារឿងបដិវត្តន៍ធ្នត់កំណត់នេះវាមិនងាយពេកទេបងប្អូនប៉ុន្តែបើធ្វើបានណាអត់មានត្រឡប់ទៅរកភ្លឺវិញទេមនុស្សតែចេះហើយអត់មានទៅរកកន្លែងភ្លឺវិញទេអាភ្លឺអាចទៅរកកន្លែងចេះឃើញតែចេះហើយអត់មានទៅរកភ្លឺវិញទេបងប្អូនណាពេលដែលខ្ញុំចេញមកពីគណៈបកសំនឹងស៊ីមកខ្ញុំនឹកឃើញអាហ្នឹងទី1ខ្ញុំដឹងថាបេះដូងរបស់ខ្ញុំជាបេះដូងផ្ដាល់ឲ្យសម្ដីរបស់ខ្ញុំណាខ្ញុំដឹងថាខុសគេហ្មងពីព្រោះជាសម្ដីដែលមានទឹះដៅតែមួយដូចទឹកហូរពីលើកំពូលភ្នំមកអញ្ចឹងក្នុងទឹះដៅតែមួយហូរមកអញ្ចឹងគឺចង់ឲ្យគេយល់ហ្មងបើជីវិតខ្ញុំស្លាប់ពេលហ្នឹងផឹងណារួចហើយមនុស្សក្នុងពិភពលោកយល់ខ្ញុំសប្បាយចិត្តហ្មងខ្ញុំដឹងរស់ធ្វើអីព្រោះរស់ដើម្បីពយល់គេឥឡូវបើខ្ញុំស្លាប់ភ្លាមគេយល់អស់ហើយអូខេហ្មងបងប្អូនជីវិតជាអ្នកផ្ដាល់ឲ្យពីព្រោះខ្ញុំយល់ថារស់នៅដើម្បីខ្លួនឯងវាអត់តម្លៃអត់មានខ្លឹមសារអីងាប់រាយពេញដីមានតែជីវិតដែលបំរើមនោសញ្ចេតនារបស់ខ្លួនចំពោះអ្នកដទៃទេដែលមានជីវិតផ្អែមល្ហែមបងប្អូនផ្អែមល្ហែមបងប្អូនហើយការងារបែបហ្នឹងខ្ញុំនឹងនិយាយថាម៉េចសប្បាយទេបងប្អូនសប្បាយទេជារឿងមួយដែលយើងបានរកឃើញសម្រាប់ជីវិតរបស់យើងពេញមួយជីវិតមួយជីវិតអត់ចាំបាច់ពិបាកតែងរឿងខ្លីៗទេជីវិតសប្ងាយតែរឿងខ្លីៗបាក់ណាយើងអត់បានតែរឿងលេងមកជីវិតតែដូចយើងថតកុនអញ្ចឹងបើយើងថតហើយយើងតែរឿងមួយបានដូចថាយើងស៊ីឈ្នួលធ្វើកុនឲ្យគេដាក់ទូរទស្សន៍បើយើងតែរឿងមួយបានលេងមកជីវិតណាស្អែកឡើងយើងថតទៀតស្អែកឡើងយើងថតទៀតយកទៅឲ្យទូទស្សន៍ប្រចាំរហូតព្រោះយើងតែបានមកជីវិតហើយដល់ពេលយើងតែបានខ្លីតែហ្នឹងថ្ងៃហ្នឹងប្រចាំ2 3ភាគអស់លេងស្អែកឡើងរហូតដល់ទៀតអញតែរឿងអីទៀតណាមនុស្សអត់មានលបែងសម្រាប់ពេញមួយជីវិតទៅបងប្អូនផឹកឡើងមើលអាតាស៊ីកាទៀវមួយអញផឹកហ្នឹងហាស៊ីកាទៀវមួយអញទៅដល់គឺដាក់ដិតអង្គុយព្រះមានដូចយ៉ាងសុបាយទៅជួបគ្នាស៊ីស៊ីស៊ីចិត្តអស់ចិត្តរហោបាយគ្នាទៀតដូចធុញទៀតនឹងទៅណាមកណាទៀតតែយឿងទៀតល្ងាចហាត់ប្រានមួយអញទៅស្ប៉ាស្ប៉ារួចហើយល្ងាចនឹងជាងក្រៅខេជាងក្រៅខេចេញទៅវិញស្អែកឡើងទៀតនឹងស្អីវិញជីវិតចេះតរោនេះរោនោះមួយថ្ងៃមួយថ្ងៃខ្ញុំធុញណាបងប្អូនដល់យើងមានរឿងមួយពេញមួយជីវិតដោយខ្ញុំកើតមកក្នុងនាមជាអ្នកបដិវត្តផ្លាស់ប្ដូរផ្នត់គំនិតរបស់មនុស្សខ្ញុំមានការងារពេញមួយជីវិតរបស់ខ្ញុំបើទីនេះស្រុកខ្មែរខ្ញុំធ្វើលែងបានខ្ញុំទៅក្រៅទៀតខ្ញុំទៅនិយាយនៅក្រៅទៀតជាការងារពេញមួយជីវិតរបស់ខ្ញុំខ្ញុំលេបតែទឹកមាត់ក៏ផ្អែមណាស់បងប្អូនខ្ញុំមានអារម្មណ៍ផ្អែមមនោសញ្ចេតនាដែលយើងមានចំពោះមនុស្សរួចហើយយើងបានធ្វើទៅបីហត់យ៉ាងណាក៏ដោយផ្អែមហ្មងខ្ញុំចង់ឲ្យខ្មែររស់នៅខុសពីសត្វត្រង់នឹងបងប្អូនឲ្យមានបុព្វហេតុនៃការរស់ពេញមួយជីវិតក
ុំឲ្យរស់អត់ដឹងអីផងបកាតកូនរាយបាយពេញដីបងប្អូនម្ចាស់អង្គរវត្តគេចង់មកមើលគ្រប់គ្នាងាកមកប្រជាប្រដ្ឋដឹងស្អីហើយគេថាមិនបានទៀតខ្ញុំមកបងប្អូនឃើញពូជសាសយើងអន់ណារួចឲ្យគេមើលងាយដោយគេប្រាប់យើងថាយើងអន់អញ្ចេះអន់ចុះហែងថោកពូជឯងទៅធ្វើកាចាស់គេនៅស្រុកគេចុះខ្ញុំឈឺចាប់ល្មមហ៎បងប្អូនខ្ញុំឈឺចាប់ល្មមណាអាឃើញយើងអន់គេថាយើងអន់គេជេរគេបញ្ចោយើងណែអាឃើញយើងអន់ឃើញកូនយើងអន់រួចហែងចេះណាហែងឪហែងថាហែងល្ងងតាមប៉ិតហែងឆ្លាតតាកូនអូខ្ញុំខឹងណាបងប្អូនខ្ញុំខឹងណាមកថាកូនខ្ញុំចឹងអានេះយល់ថាកូនអញស៊ីបាយត្រឡោកហ្មងអានេះចឹងបានខ្ញុំឃើញគេថាប្រជាប្រដ្ឋខ្មែរលោកចេះណាខ្ញុំក្តៅហ៎បងប្អូនខ្ញុំថាអានេះអានេះអានេះមើងយើងជួយចម្លាយបើថាល្ងងល្ងងល្ងងហ្នឹងនៅក្រាន់បាទេបងប្អូនណាអាល្ងងសោះកូនយើងល្ងងសោះនេះហើយវាមកបញ្ជូនអូយបងប្អូនចេះណាប្រជាប្រដ្ឋខ្មែរលោកមិនល្ងងទៀតទេឥឡូវងូខ្ញុំក្តៅហ៎បងប្អូនខ្ញុំក្តៅណាស់អានឹងមើងងាយចំតួហ្មងបងប្អូនមើលមើលអារម្មណ៍ខ្ញុំអញ្ចឹងអ្នកខ្លះគេអត់យល់អារម្មណ៍ហ្នឹងគេថាម៉េចហេអញផ្សាយធัวអញផ្សាយនៅបាត់ដំបងតាហែងនៅពេញនោះទៅក្បាលឯងហែងអានឹងវាយកចិត្តវាទៅថ្លឹងបើចិត្តវាវិញតែមិនទើសម្បែងក្បាលវាវាមិនខ្វល់ទេចំណែកយើងបេះដូងរបស់យើងដូចប្រទេសមួយទាំងមូលរបស់យើងអញ្ចឹងកូនចៅគ្រួសារយើងអញ្ចឹងដល់ពេលឃើញគេនិយាយបាត់ដំបងប្រឡប់មនុស្សអាចិត្តយើងតែចង់បញ្យលមនុស្សក្តៅក្រហាយអាពួកបាត់ដំបងទៅណាហើយមិនគំទេទុកក្តៅអញ្ចឹងដល់ងាកមកប្រជាប្រដ្ឋខ្មែរមើលងាយទឹកចិត្តអញ្ចឹងអញ្ចឹងបានខ្ញុំថាបងប្អូនហើយតែខ្ញុំអស់ចិត្តបងប្អូនចាំមើលនៅជាមួយអាបោកនឹងហើយនៅហើយហើយនៅតកូនតចៅជារៀងរហូតហើយក៏ងោកមីហើណាបងប្អូនហើយដឹងថ្ងៃណាញមកវិញឯងលើកលែងថាថាអូនៅស្រុកខ្មែរនឹងប្រជាពលរដ្ឋនឹងងើបយល់វាមានតម្លៃបងប្អូនមានតម្លៃមានតម្លៃទាញបេះដូងយើងឲ្យមានអារម្មណ៍ចង់ជួយដល់ពេលសប្ងៃខ្ញុំមានអារម្មណ៍អត់ចង់ជួយបងប្អូនមើលទៅឃើញតែកើតកូនឃើញតែប្រព្រឹត្តប្រាក់ពេញដៃកុំថាខ្ញុំមិនសូវមានលុយរួចហើយឲ្យខ្ញុំប្របេះប្របោចទៅចែកពួកនឹងស៊ីខ្ញុំថាអញមានលុយសល់កោអញមិនឲ្យពួកនឹងស៊ីអញគាត់ចោលបើវាកើតតែកូនរាយពេញដីចុងអញគ្មានអារម្មណ៍ជួយទេអារម្មណ៍ចឹងហ្មងបងប្អូនទាល់តែខ្ញុំមើលទៅថាមនុស្សនឹងមានតម្លៃហ៎បងប្អូនមនុស្សខ្លះដែលមានតម្លៃអ្នកស្រុកស្រែផងបងប្អូនដែលវាជួយខ្លួនឯងអស់លទ្ធភាពមនុស្សមិនងាយលើកដៃសុំគេដល់ពេលយើងយកលុយទៅឲ្យវាចង់ស្រក់ទឹកភ្នែកវាដើរចេញហ្មងខ្ញុំតាមយកលុយទៅឲ្យហ្មងអាគេមិនចង់បានរុញហត់ឲ្យដល់ពេលអាងាកសុំងាកសុំថាអូអានេះអត់កណើកអត់ឲ្យដល់ពេលអាមិនសុំសោះដល់ពេលយើងឲ្យចង់ស្រក់ទឹកភ្នែកហើយដើរចេញមិនយកទៅទៀតនិយាយពីរត់តាមឲ្យហ្មងឲ្យទល់មុខមិនយកផ្ញើទុកគេឲ្យឲ្យទៀតវាមានតម្លៃទាញបេះដូងយើងឲ្យចង់ជួយអញ្ចឹងបានខ្ញុំនិយាយថាជីវិតរបស់ខ្ញុំគឺសម្រាប់អ្នកហើយតែសុំតែម្យ៉ាងធ្វើខ្លួនឲ្យមានតម្លៃទាញទឹកចិត្តរបស់ខ្ញុំឲ្យចង់ជួយអ្នកបានផងយ៉ាងតិចបំផុតណាសុំឲ្យមានតម្លៃលើសត្វដេរឆានលើគោលើកបីផងគោកបីវាកើតមកវាចេះជួយគេជួយឯងបានសាច់ឲ្យគេស៊ីដល់ពេលមនុស្សស៊ីតែរបស់គេរួចហើយចង់ក្រោយងាប់ដុតចោលអញមើលសពៗអូយ៉ាប់ជាងសត្វទៀតអូយទស្សនៈវិទូបងប្អូនទស្សនៈវិជ្ជាអ្នកសិក្សាអំពីតម្លៃដល់ពេលអញ្ចឹងខ្ញុំមើលឃើញមនុស្សចង់វាអត់តម្លៃបងប្អូនសរុបមកវិញអ្វីដែលខ្ញុំចង់និយាយបងប្អូនសំខាន់ជាងគេបំផុតណាខ្ញុំចង់ឲ្យបងប្អូនយល់ពីចលនារបស់យើងជាងយល់ពីចលនារបស់គេកុំឲ្យបងប្អូនចាញ់បោកគេទៀតពីព្រោះបងប្អូនចូលរួមក្នុងចលនាមួយមួយបងប្អូនចាញ់បោកគេច្រើនហើយ
ចឹងបានខ្ញុំចង់ឲ្យបងប្អូនយល់ពីចលនាយើងថាយើងកំពុងធ្វើអីជាបើកបេះដូងឲ្យយើងនិយាយយើងឲ្យយល់គ្នាកាលណាយើងអស់សេចក្តីសង្ស័យនឹងគ្នាកម្លាំងយើងវាលឿនវាទៅលឿនណាបងប្អូនណាខ្ញុំទៅស្រុកគេគេសួរខ្ញុំណាគេសួរខ្ញុំថាម៉េចឯងអឺមកជួបគេហ្នឹងតើចង់ឲ្យគេជួយអីគាត់ទៅហើយមកចង់ឲ្យគេជួយអីខ្ញុំសោចហ្មងបងប្អូនខ្ញុំថាប្រហែលជាភ្នត់គំនិតរបស់អ្នកមានគិតតែអញ្ចឹងហ្មងដូចថាផ្ទះវាធំអញ្ចឹងឲ្យតែអាណាគោះទ្វារផ្ទះពុកពុកហើយចង់បានអីហ៎ហើយចង់អញជួយអីហ៎ពួកអាណាក៏ហៅវាជួយដែរដល់ឃើញតែឯងគោះទ្វារដល់បើកទ្វារមកហើយចង់បានអីហ៎ហើយអញជួយអីហ៎អញ្ចឹងខ្ញុំទៅប្រទេសគេហ្នឹងគេថាមើលមើលទៅជួបដល់អ្នកធំស្រុកគេហ្នឹងតើចង់ឲ្យគេជួយអីប្រាប់បន្តិចមកខ្ញុំថាអើយដល់និយាយថាម៉េចទេអាមកជីវិតរស់តែនឹងជួយគេហើយដល់ពេលគេមកសួរថាមើលហែងមកហ្នឹងឲ្យអញជួយអីដូចទៅមិនរួចបងបេះដូងចង់ស្ទះបើរឿងកប៉ិចកប៉ុកបងប្អូនរឿងជីវិតធម្មតាដោយរឿងខ្ចីលុយខ្ចីកាក់គេអាចពឹងគេបានតែអារឿងខ្សែជីវិតទាំងមូលដំណើរជីវិតទាំងមូលដែលរស់នៅដើម្បីតែជួយគេនោះដល់ពេលគេមកសួរថាហែងមកកន្លែងអញហែងមកផ្ទះអញហ្នឹងណាហែងចង់ឲ្យអញជួយអីខ្ញុំថាឥឡូវឈប់ឈប់យ៉ែសិនណាកុំអាគិតពីរឿងជួយគិតពីរឿងយល់ថាតើខ្ញុំកំពុងធ្វើអីសម្ងាយយល់សិនណាពីព្រោះខ្ញុំដឹងតែយល់អ្នកនឹងគិតឃើញចំណុច2ទី1បើមើលឃើញថាវាជាប្រយោជន៍របស់អ្នកជាប្រយោជន៍អាស្អីដែលខ្ញុំកំពុងធ្វើណាអាផ្លាស់ប្ដូរផ្នត់គំនិតណាវាជាប្រយោជន៍របស់អ្នកឬជាប្រយោជន៍របស់ប្រទេសអ្នកអ្នកយកទៅអ្នកអាចយកទៅសរសេរជាកម្មវិធីសិក្សាឬអ្នកអាចហៅខ្ញុំណាទៅបង្រៀនកូនសិស្សរបស់អ្នកបង្រៀនមនុស្សក្នុងប្រទេសរបស់អ្នកអញ្ចឹងបានកុំអាសួរថាខ្ញុំជួយអីខ្ញុំស្ដាប់ខ្ញុំសិនទៅថាខ្ញុំកំពុងធ្វើអីពេលអ្នកស្ដាប់ទៅដឹងថាវាមានប្រយោជន៍សម្រាប់អ្នកឬប្រទេសរបស់អ្នកអ្នកយកទៅអ្នកចូលរួមក្នុងចលនារបស់ខ្ញុំទៅឬហៅខ្ញុំទៅនិយាយទៅទី1បើអ្នកយល់ថាប្រទេសរបស់អ្នកគ្រប់គ្រាន់ហើយមិនបាច់ផ្លាស់ប្ដូរផ្នែកគំនិតអីទេអ្នកត្រូវដឹងប្រទេសរបស់អ្នកចូលចិត្តជួយគេណាស់ជួយគេណាស់ប៉ុន្តែជួយខ្ញុំឃើញតែជួយឲ្យស៊ីជួយកើតកូនហ្នឹងជួយឲ្យស៊ីស៊ីជួយអាចចោលជួយស្អីជួយស្អីឥតប្រយោជន៍ដល់ពេលខ្ញុំវិញជួយពិភពលោកឲ្យផ្លាស់ប្ដូរផ្នត់គំនិតមនុស្សចេះជួយខ្លួនឯងរួចហើយចែករំលែកសេចក្តីសុខទៅអ្នកដទៃទៀតបើអ្នកយល់ថាការជួយរបៀបខ្ញុំមានតម្លៃគេហៅមានតម្លៃជួយមានប្រយោជន៍សម្រាប់យើងមានប្រយោជន៍បើអ្វីដែលខ្ញុំធ្វើមានប្រយោជន៍សម្រាប់អ្នកមានប្រយោជន៍សម្រាប់ប្រទេសអ្នកអ្នកហៅខ្ញុំទៅខ្ញុំជួយបើអ្នកយល់ថាគ្មានប្រយោជន៍សម្រាប់អ្នកទេតែវាមានតម្លៃមានតម្លៃពីព្រោះយើងធ្វើសម្រាប់ប្រទេសគេទៀតអាប្រទេសមួយហ្នឹងវាចូលចិត្តជួយគេណាស់ជួយទឹកចំនួនជួយលុយទៅជនក្រីក្រអីវាអត់សូវមានតម្លៃដល់ពេលយល់ថាការងាររបស់ខ្ញុំសម្រាប់ផ្លាស់ប្ដូរផ្នត់គំនិតមានតម្លៃណាស់បើអ្នកយល់ថាវាមានតម្លៃអ្នកចូលរួមទៅពីណាបើមានប្រយោជន៍សម្រាប់ប្រទេសអ្នកអ្នកហៅខ្ញុំទៅខ្ញុំជួយបើអ្នកយល់ថាគ្មានប្រយោជន៍សម្រាប់អ្នកទេតែវាមានតម្លៃអ្នកចូលរួមទៅបើអ្នកយល់ថាប្រយោជន៍ក៏គ្មានតម្លៃក៏គ្មានអូខេអញ្ចឹងកុំអាសួរខ្ញុំថាជួយអីស្ដាប់ខ្ញុំនិយាយសិនទៅភ្នែកវាប៉ណ្ណេះភ្នែកវាដែរលឺគោះទ្វារតែអ្នកមានឃ្លុកវាបើកទ្វារមកចង់ខ្ញុំជួយអី99% វាសួរសំនួរនឹងត្រូវដល់ពេលយើងគោះវាឃ្លោកៗមកចង់ខ្ញុំជួយអីខ្ញុំចង់ជួយអ្នកឯងវិញហេយកអញមានខ្វះអី
ហើយចុះអញមានខ្វះអីមកជួយមកបើអត់ដឹងថាខ្វះហ្នឹងមិនអីទេអាល្ងងហើយដឹងខ្លួនថាល្ងងវាមិនអីទេអាល្ងងហើយដឹងខ្លួនថាល្ងងទៀតនោះអាខ្វះហើយអាដឹងខ្លួនថាខ្វះទៀតនោះហ្នឹងបាត់ធ្ងន់ភ្នែកវាមូលមូលហ្មងអើមែនបីមិនស្រួលអញអត់អញខ្វះហើយអាដឹងខ្លួនថាខ្វះទៀតដល់ពេលតាវាដាក់ក្តិតមកញយនិយាយពីភ្នែកវាប្រប៉ុនប៉ុននេះបងប្អូនពីព្រោះគំនិតរបស់យើងអត់មែនដូចឬប្រឆិតប្រឈៀងជាមួយគំនិតគេទេណាបងប្អូនអត់ដូចអត់ប្រឆិតអត់ប្រឈៀងទេគំនិតមនុស្សក្នុងពិភពលោកសប្ដងៃវាប្រឆិតប្រឈៀងនេះចេះដល់យើងចេះចេះយើងចេះចឹងហ្មងវាចេញពីខ្លួនឯងទៅខ្លួនឯងទៅមនុស្សហ្នឹងវាចេញពីខ្លួនឯងទៅមនុស្សអាក្រក់បំផុតគឺរស់នៅដើម្បីតែខ្លួនឯងអាក្រក់គេថា selfie ហ្នឹងគឺអាក្រក់ហ្មងមនុស្សរស់នៅដើម្បីតែខ្លួនឯងការអប់រំសីលធម៌របស់មនុស្សក្នុងពិភពលោកគឺគេបដៅមនុស្សឲ្យរស់នៅដើម្បីខ្លួនឯងខ្លះហើយចែករំលែកគេខ្លះសីលធម៌ខ្ពស់បំផុតក្នុងពិភពលោកសម្ងាត់គេពង្រៀនតែប៉ុណ្ណឹងកុំរស់នៅអាត្មានិយមរស់នៅដើម្បីខ្លួនយើងខ្លះរួចហើយចែកទៅគេខ្លះទៅតែប៉ុណ្ណឹងឯងចឹងសិលធម៌ចឹងដល់ពេលយើងវិញរស់នៅដើម្បីគេទាំងស្រុងជីវិតជាអ្នកផ្ដល់ឲ្យរស់នៅដើម្បីកូនកូនជារឿងធំជីវិតឪជារឿងទី2ទេកូនឪរស់ក៏ដើម្បីកូនឪស្លាប់ក៏ដើម្បីកូនជីវិតបូជាដើម្បីគេទាំងស្រុងពីព្រោះយើងចេញពីឫសគល់សេចក្តីពិតដែលបង្រៀនដោយព្រះសម្មាសម្ពុទ្ធគេបង្រៀនចេញពីអញដល់ពេលព្រះសម្មាសម្ពុទ្ធលោកថាអត់មានអញផងដល់ពេលយើងសិក្សាយូរៗពិភពលោកវាអត់មានអញអញ្ចឹងបានវាបាត់អពូជអញកូនអញប្រទេសអញខ្ញុំអារម្មណ៍អត់មាននៅប្រទេសខ្មែរប្រទេសរបស់យើងខ្ញុំថាប្រទេសខ្មែរប្រទេសរបស់យើងហ្នឹងគ្រាន់តែសម្គាល់ថាគឺជាកន្លែងមួយដែលពួកយើងកើតជុំគ្នាតែប៉ុណ្ណឹងគ្រាន់តែសម្គាល់កន្លែងដែលពួកយើងកើតជុំគ្នាអត់មានអារម្មណ៍ថាសំខាន់ជាងគេទេសំខាន់នៅលើតម្លៃទៅដល់ប្រទេសគេនឹងប្រជាប្រដ្ឋគេមានតម្លៃជាងទៅមួយគេនោះទៅមនុស្សយើងសកលកូនខ្ញុំកូនខ្ញុំគ្រាន់តែសម្គាល់ថាកូនមួយហ្នឹងកើតចេញពីខ្ញុំជាមួយនឹងម៉ែវាតែប៉ុណ្ណឹងប៉ុន្តែមិនមែនមានន័យថាកូនខ្ញុំសំខាន់ជាងគេទេសពថ្ងៃអ្នកធំណាកូនគាត់សំខាន់ជាងគេកូនគាត់ដេកក្នុងបន្ទប់មកយកមើល3 4ដងខ្លាចកូននឹងវាអត់មានភួយសដាប់ឲ្យកូនគេដេកហៀយតាមចាំខ្នងចុងណាកូនខ្ញុំគ្រាន់តែសម្គាល់ថាកូនវាកើតពីខ្ញុំតែអត់សំខាន់ជាងគេទេថៃបាត់តែខ្ញុំស្រឡាញ់វាជាងគេក៏ពិតមែនពីព្រោះរឿងស្រឡាញ់ហ្នឹងមនោសញ្ចេតនាមិនបានកាត់កើតតែយើងរស់នៅជាមួយពីណាច្រើនយើងស្រឡាញ់វានឹងច្រើនណាប៉ុន្តែมันព្រោះតែមនោសញ្ចេតនាឬសេចក្តីស្រឡាញ់ធំកូនខ្ញុំខុសក៏ខ្ញុំឲ្យត្រូវកូនខ្ញុំវាសំខាន់ជាងគេមិនមែនចុងទេពេលដែលកាត់ក្តីគឺខ្ញុំដឹងហ្មងអាណាខុសអាណាត្រូវបានយើងធ្វើជាមនុស្សសកលកើតយើងទៅដោះស្រាយបញ្ហាពិភពលោកកើតអញ្ចឹងពេលខ្ញុំគេថាអូបងវាសនាឯងពេលតែទៅល្បីស្រុកគេមកគាត់ស្រុកខ្មែរយើងបានវិញឯងថាដឹងមកអត់ទេក្មួយអើយដឹងមកអត់ទេពីព្រោះអញយល់ថាមនុស្សអត់តម្លៃអញនឹងធ្វើមកជាក្មួយគេមានតម្លៃជាងអញ្ចឹងបានខ្ញុំជាដាក់សំណួរខ្ញុំថាពាក្យថាបងប្អូនមានន័យថាម៉េចហ៎អាខ្លះថារួចបងប្អូនយើងបងប្អូនយើងបងប្អូនមានន័យថាម៉េចបើវាអត់ស្រឡាញ់យើងផងឃើញមកមកថ្ងៃណារត់ទៅលុយរត់ទៅលុយហើយបានលុយទៅវិញបាត់អាបងប្អូននឹងតែអញ្ចឹងឲ្យតន្តិចមករត់លុយហើយយើងរស់នៅជាមួយអ្នកដតីមិត្តភ័ក្តិបងប្អូននិយាយពីរួមសុខរួមទុក្ខមួយយើងអត់លុយឲ្យយើងមិនដែលចេះចង់បានអីពីយើងរួមសុខរួមទុក្ខហើយចុះពាក្យបងប្អូនមានន័យថាម៉េចហីបងប្អូនយើងហើយយើងត្រូវតែជួយហើយបងប្អូនមានន័យថាម៉េចហ៎បងប្អូនគាត់មានន័យថាកើតជុំគ្នាបានអើយកុំឲ្យសំខាន់ជាងគេអញ្ចឹង
តែហែងគិតថាបងប្អូនហែងសំខាន់ជាងគេអ្នកដតីគេគិតថាអូអានេះវាស្រឡាញ់តែបងប្អូនវាទេខ្លះយើងមិនបាច់ស្រឡាញ់វាទេខ្ញុំវិញអត់ទេណាបងប្អូនគ្រាន់តែសង្កត់ថាអានឹងវាកើតក្នុងគ្រួសារមួយអញតែប៉ុណ្ណឹងអត់សំខាន់ជាងគេទេអញចាំមើលថាតើមនុស្សណាល្អជាមួយអញរួមសុខរួមទុក្ខជាមួយអញច្រើនជាងគេអានឹងគឺអញយល់ថាមនុស្សនឹងសំខាន់សម្រាប់ជីវិតអញតម្លៃអញ្ចឹងបជាប្រដ្ឋខ្មែរអួយបងអួយទៅល្បីស្រុកគេមកជួយខ្មែរវិញថាសុំទោសជួយម៉ានទេទុកឲ្យខ្មែរចេះជួយខ្លួនឯងហ្នឹងខ្ញុំថាគេសួរខ្ញុំថាអញ្ចឹងបើមិនឲ្យជួយវាសនាឯងតើឲ្យខ្ញុំជួយអីបជាប្រដ្ឋខ្មែរខ្ញុំថាដូចមិនបាច់ជួយទេបងប្អូនពួកខ្ញុំឃើញគេជួយយូរហើយទៅជាស្អីផងដើម្បីជួយប្រទេសខ្លួនឯងខ្ញុំថាមុខខ្មែរទាំងអស់គ្នាហ្នឹងចូលម្នាក់តែ100រៀលលុយខ្មែរមួយខែមួយខែចូលតែ100រៀលលុយខ្មែរបើខ្មែរវាចេះប៉ុណ្ណឹងគ្មានពីណាទប់ឈ្នះហើយ100រៀលលុយខ្មែរដូចខ្មែរមិនអត់ទេអីប៉ុន្តែមកពីគាត់អត់កណិតតាបានជាទៅជាអត់អញ្ចឹង100រៀលលុយខ្មែរម្នាក់ដើម្បីធ្វើចលនារបស់យើងដោយមិនខ្វះទេលុយហ្នឹងអញ្ចឹងមិនបាច់ជួយគាត់ទេទុកឲ្យគាត់ចេះជួយខ្លួនឯងទៅពួកហ្នឹងវាសភ្នែកហើយថាចំអាគាត់នេះដូចខុសគេហ្មងគេឲ្យតែទៅស្រុកគេឮតែជួយនេះជួយនោះហើយប្រជាប្រដ្ឋខ្មែរឮតែបានជួយមកវិញអូអណាអូគេទៅស្រុកក្រៅគេជួយយើងខ្ញុំថាអើយអាពូជអត់កណើតអាពូជមានកណើតទេបងប្អូនគេជួយហើយចង់បានទៀតអត់ចង់បានទេបងមិនបាច់ទេខ្ញុំមិនយកទេបងខ្ញុំចេះជួយខ្លួនឯងយើងអត់ចង់យកហ្មងចិត្តយើងអញ្ចឹងអាពូជអញ្ចឹងរស់ស៊ីមានហ្មងបងប្អូនអាពូជឮតែគេឲ្យអរហ្នឹងបងប្អូនចាំមើលអត់កណើតទេហើយខ្ញុំចង់កែមនុស្សខ្មែរឲ្យវាមានកណើតអញ្ចឹងបានខ្ញុំកែអត្តចរិតចឹងខ្ញុំថាមិនបាច់ជួយទេខ្ញុំក៏មិនបាច់ជួយប្រជាប្រដ្ឋខ្មែរក៏មិនបាច់ជួយដែរពីព្រោះគាត់មិនដល់ថ្នាក់អត់រហូតដល់ជួយខ្លួនឯងមិនបានទេបើគាត់ចេះជួយខ្លួនឯងមួយខែតែ100រៀលលុយខ្មែរម្នាក់គាត់អាចជួយខ្លួនឯងបានហើយមកពីគាត់មិនចេះជួយខ្លួនឯងបើគាត់មិនចេះជួយខ្លួនឯងសំងាប់ហើយទុកឲ្យគាត់ងាប់ទៅខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណបងសូមអរគុណនាទីបន្តទៅទៀតនេះគឺសម្រាប់បងប្អូនដែលឥឡូវពេលនេះគឺសម្រាប់បងប្អូនទាំងគ្នាដែលចង់បញ្ចេញមតិបងប្អូនឡើងមកទីនេះប៉ុន្តែមុននឹងមកអាត្មាជម្រាបម្ដងទៀតសិននៅថ្ងៃខាងមុខបានន័យថាឆ្នាំ2018វានឹងកៀកមកដល់ហ่ะមកដល់វាមានព្រឹត្តិការណ៍មួយសម្រាប់ពួកយើងទាំងគ្នាគឺការបោះឆ្នោតថ្នាក់ជាតិអញ្ចឹងតាមឃុំរបស់ពួកយើងនីមួយៗត្រូវរៀបចំរឹសពីពេលនេះទៅហើយត្រៀមខ្លួនគឺអ្នកអង្គការពីព្រោះបញ្ជាក់ឲ្យបញ្ជាក់ទៀតថាយើងមិនអាចពឹងពាក់ទៅពួកអង្គការសង្គមស៊ីវិលទេអង្គការសង្គមស៊ីវិលខ្លះជ្រោកក្រោមផ្លាកជាអង្គការសង្គមស៊ីវិលប៉ុន្តែធ្វើកិច្ចការឲ្យគណបក
សគ្រោះចៅអញ្ចឹងទៅណាឥឡូវមិនសគ្រោះចៅទេលាយបាត់ហើយហ្នឹងប៉ុន្តែវានៅដាននៅក្នុងអារម្មណ៍ពួកវាទាំងអស់ហ្នឹងជាក់ស្ដែងយើងមើលកន្លងប្រហែលថ្ងៃចុងក្រោយបន្ទាប់បំពីគេរំលាយគណៈបកនឹងចៅគណៈបកអាសគ្រោះចៅនឹងចៅយើងឃើញនយុវជុ VOD ឃើញចេញមកឯទៅបាតកម្មនៅឯស្រុកក្រៅហើយដល់ពេលចោះកសែតថាគណៈបកសម្ព័ន្ធនឹងប៉ណ្ដឹងអ្នកដែលរិះគន់ខ្លួនហើយបើវាអ្នកកសែតខ្លួនវាចោះខ្លួនវាហើយវាខាងគណៈបកប្រឆាំងហើយយើងទៅប៉ណ្ដឹងក្រុមអ្នកដែលលៀបពណ៌ប្រមុខបកយើងចោទប្រកាន់ផ្សេងផ្សេងគឺវាចោះកសែតយើងអាចទទួលបានទេគឺទទួលបានទេអញ្ចឹងចង់បញ្ជាក់ថាការរៀបចំប្រពត្តទៅនៃការបោះឆ្នោត2018វានឹងគៀកមកដល់សំខាន់គឺពួកយើងទាំងអស់គ្នាត្រូវតែរៀបចំនៅអ្នកអង្កេតការដោយខ្លួនឯងមិនអាចពឹងពាក់ឬក៏សង្ឃឹមទាំងស្រុងទៅលើពួកអនុវត្តបានទេពួកវាផ្សេងតែពួកយើងផ្សឹងអានេះគឺជាកិច្ចការរបស់ពួកយើងហើយមួយទៀតវេទិកានេះគឺយើងឡាយទៅឯវត្ថុសម្បុកឃុំពីនេះរហូតដល់ចប់នៃវេទិកាយើងតែម្ដងអញ្ចឹងព័ត៌មានមានតែប៉ុណ្្នឹងហើយអ្នកដែលចង់ឡើងបញ្ចេញមតិមកទីនេះមកពីព្រោះនិយាយខ្មែរយើងវាអត់ឲ្យតម្លៃដូចប្រមុខបកយើងធ្លាប់រំលឹកអញ្ចឹងថាអត់ឲ្យតម្លៃអញ្ចឹងណាក៏ប៉ុន្តែនៅស្រុកគេគិតជានាទីមួយម៉ោងមួយនាទីហ្នឹងប៉ុន្មានមិនមែនលេងទេណាមិនលេងសើចទេណាតែពេលខ្មែរយើងនេះជំទាល3 4ម៉ោងធ្វើតែមិនដឹងប៉ុន្តែនៅស្រុកគេអត់ទេទស្សនៈល្អអញ្ចឹងបើនិយាយតាមសាលារៀនធ្វើជាបាឋកថាឬក៏ធ្វើជាវាក្មិនបត់បង្ហាញតាមសាលានីមួយមួយគឺបានលុយច្រើនណាមិនដូចយើងមកអត់លុយហើយអត់មកទៀតអញ្ចឹងបានន័យថាបងប្អូនយើងកំណត់នៅបទនេះគឺគេឲ្យតម្លៃទៅលើទស្សនៈហើយដល់ពេលទស្សនៈ LP ដូចជាប្រមុខយើងបានរៀបរាប់អញ្ចឹងថាវាជា unique ដាច់ដោយឡែកអត់មានប្រឆិតប្រឆៀងគឺវាបញ្ច្រាស់ទិសនេះគឺមានតែមួយបញ្ច្រាស់អញ្ចឹងអាតម្លៃកំណត់នេះគឺវាសំខាន់ណាស់សម្រាប់ពួកគេប៉ុន្តែសម្រាប់ខ្មែរយើងគឺយ៉ាប់គឺថាយ៉ាប់មិនដឹងតែយ៉ាប់រកអីដាក់អត់បានណាអញ្ចឹងអាត្មាជម្រាបប៉ុណ្្នឹងហើយបងប្អូនអាចទៅចង់ឡើងជាបន្តិចមកទីនេះក្រាពូបែបអត់ពូបាក់ក្បាលគេចូលនេះបាត់ហើយជាបឋមអង្គខ្ញុំប្រកាសអាត្មាភាពក៏សូមក្រាបថ្វាយបង្គំប្រសាទបិទារាបធរៈគ្រប់ព្រះអង្គដែលគង់នៅវត្តមានទីនេះហើយនៅចរានពោពោជាប្រមុខបករបស់យើងផងហើយនឹងចរានពោក្រុមគ្រួសារយើងទាំងអស់ផងហើយនេះអាត្មាមានបណ្ដាក្ដោបន្តិចអាត្មាធ្លាប់សួរញោមស្រីអាត្មាថាញោមបង្កើតកូនមកចាស់បង្កើតកូនដើម្បីអ្វីហើយបង្កើតចាស់ម្ល៉េះគាត់ថាអាមួយកើតអាមួយមិនកើតអាមួយកើតដល់ពេលគាត់បដៅកូនទាំងអស់ណាបដៅកូនទាំងអស់ណាដោយបដៅបងប្អូនថ្មអីស្របតាមគាត់ទាំងអស់ខុសផ្នែកអីថ្មមួយប្រអីថ្មដែលគាត់ប្រាប់មកហ្នឹងដែលថ្មយល់គឺវាខុសចេះទៅគាត់ថាថ្មហ្នឹងថ្មលអសាសនាចេះវិញប្រអីមានបងថ្មម្នាក់ដែលគាត់នៅស៊ីមរៀបគាត់លោកប៊ូដែរប៊ូដែរប៉ុន្តែលោកខាងអមអាមចាក់ទឹកចាយន់ចាកថាអីហ្នឹងបងប្រុសថ្មហើយថ្មក៏សុំផ្ដាំបងប្រុសផងថាថ្មកណានេះប៊ូនេះមិនមែនដូចលបងទេ
លោកបួនហ្នឹងមកបែកយកអាហ្នឹងធ្វើជាមុខរបររបស់គាត់ចេះថាគាត់ស្រោចទឹកមើលអីទៅបានលុយហើយថាអាហ្នឹងបួនធ្វើយកបួនហ្នឹងឯងធ្វើខែសម្រាប់បាក់ហើយកណាសួរទៅវិញថាតើកណាចូលបាក់ហ្នឹងបានអីមកវិញមើលដូចចិត្តអាហ្មាមើលតើធ្វើដើម្បីអីបាទធ្វើដើម្បីខ្លួនឯងគេស្អប់ច្រើនណាស់មិនបាច់ថាអ្នកណាទេហើយមួយទៀតថ្មធ្លាប់ប្រាប់គេឲ្យស្ដាប់ស្ដាប់គេហើយថ្មយកមិញបាននិយាយទៅសាប់មួយបងអូនម្នាក់គាត់ថាចេះរបងឯងប្រាប់ឲ្យកណាហ្នឹងយល់អលិភីធ្វើកណាឈឺចាប់ថាឈឺចាប់យ៉ាងម៉េចប្រសិនបើ